អ៊ំឈួនហ្នឹងគាត់បើកហាងលក់បុកល្ហុងលក់ម្ហូបអាហារបែបថៃថៃៗណា okay ដល់អាស្លាប់មន់អីអី Yes sir, yeah ស្លាប់បំពងបាយតណើបអីបុកល្ហុងអី បាទបាទ ដោយសារតែគាត់បើកលក់គាត់បើកលក់នៅសកលនគរចង្វាត់សកលនគរហើយគាត់ណាទាំងគេទាំងយើងពេលដែលលក់គឺតែចង់ឲ្យមានភ្ញៀវចូលច្រើនណាម៉ែ បាទ តែថាហើយរបស់ល្អសិនមកដាក់ហាងដាក់អីអ្នកខ្លះក៏មាននាងបក់នាងបោយអីមរិញកងវីអីចឹងណាតែអ៊ំឈួនហ្នឹងគាត់ឃើញតូបគេផ្សេងហ្នឹងអ្នកលក់សាច់គោហ្នឹងណាគេយកគេហៅថាស្អីគេនៅតកែងស្អីគេអាស្អីគេខាងគេដុតខ្មោចមានអាសម្រាប់ប្រើគេហៅចទៀស ចទៀសចទៀស ចទៀសដូចថ្នាំងអំពៅណា ដៃថ្នាំងអំពៅ ដៃថ្នាំងអំពៅគេថាគេទៅជឿគ្រូគេទៅសួរម្នាក់ដែលលក់សាច់គោគេថាយកចទៀសនឹងមកយកមកបូជានៅមុខហាងមកអូយភ្ញៀវចូលអត់ដាច់ទេគាត់មានជំនឿជឿគេអញ្ចឹងអាមនុស្សពេលខ្លះការអបិយជំនឿតែអាហ្នឹងបើសិនជាតាមក្បួនតាមច្បាប់វិញគឺគេឲ្យយករបស់អញ្ចឹងមកវាជាអពមង្គលណាតែគាត់អត់ខ្វល់អាមនុស្សលក់តែចង់បានភ្ញៀវច្រើនក៏ទៅយកទៅដើរហជឿតាមគ្រូអាបគ្រូធ្មប់អីចឹងណាទៅហយកអាចទៀសខ្មោចហ្នឹងយកមកដាក់ខាងហាងហើយធ្វើខ្ទើមដូចខ្ទើមអ្នកតាអញ្ចឹងណាគេតឡើងអញ្ចឹងទៅគេដាក់ភ្លើងដាក់អីអូយល្អហ่ะគេដាក់បាយដាក់ចេកដាក់សឡអីគេអុចធុកអូយសូមឲ្យខ្ញុំរកស៊ីមានបាននេះហើយភ្ញៀវហៅអីចូលមកច្រើនច្រើនអញ្ចឹងមកដល់ពេលអាដបងមែនភ្ញៀវចូលច្រើនមែនមកហាងគាត់បិទម៉ោង8 9មែនអត់ បាទ ម៉ោង4ម៉ោង5លក់អស់ហលីងរយៈពេល3 4ខែដំបូងណា បាទ ក្រោយពេល6ខែទៅចាប់ផ្ដើមគាត់ចាប់ផ្ដើមមានអារម្មណ៍ថាខ្លួនឯងអត់ដូចដើមអត់ដូចដើមយ៉ាងម៉េចពេលខ្លះគាត់ឈឺហើយអ្នកដែលនៅមួយគាត់នឹងប្រពន្ធគាត់ក៏ឈឺអាសាឈឺឈឺដែរមិនដឹងមូលហេតុមួយថ្ងៃកាត់មួយថ្ងៃជាអញ្ចឹងអត់ដឹងមូលហេតុហើយពេលខ្លះគាត់កំពុងហាន់សាច់ហាន់អីម្នាក់ឯងអញ្ចឹងទៅមានសម្លេងមនុស្សហៅអ៊ំឈួនគាត់ងាកទៅគឺអត់ឃើញមនុស្សទេអញ្ចឹងណាអានឹងមួយប្លែកទេមួយយ៉ាងទៀតពេលដែលគាត់ដេកយប់ព្រលប់គាត់ដេកអញ្ចឹងទៅយកសពឃើញមនុស្សក្នុងផ្ទះច្រើនវាយគ្នាខ្លះកាប់គ្នាខ្លះតែអត់ឲ្យឃើញមុខទេហើយពេលខ្លះទៀតគាត់ដេកអញ្ចឹងទៅមានមនុស្សជុំវិញដើរជុំវិញផ្ទះឬសំឡេងមនុស្សដើរជុំវិញផ្ទះគាត់ក៏បើកទ្វារមើលក៏អត់ឃើញសាងភាពលក្ខណៈថានេះឲ្យខ្លួនឯងណា បំភ័យខ្លួនឯង បំភ័យថាអេអញកើតអីចេះដល់ពេលអញ្ចឹងទៅក៏គាត់ដឹងថាមកប្រកាសជាមកពីកន្លែងខ្ទើមដែលគាត់យកទៅទៀសខ្មោចនោះទៅគាត់ក៏ទៅអុចធុកសុំថាកុំធ្វើអញ្ចឹងទេខ្ញុំមានអារម្មណ៍ថាភ័យអញ្ចឹងណាខ្លាចតែដូចមួយថ្ងៃកាន់តែខ្លាំងឡើងខ្លាំងឡើងខ្លាំងឡើងក៏គិតច្រើនមិនដឹងថាម៉េចអញ្ចឹងក៏ទេទៅសួរមិត្តភ័ក្តិដែលសម័យរៀនមួយគ្នាមានមិត្តភ័ក្តិសួរថាពូម៉ាអញមានរឿងចេះចេះចេះនិយាយឲ្យមិត្តភ័ក្តិស្ដាប់អញ្ចឹងណាមិត្តភ័ក្តិហ្នឹងក៏ថាឥឡូវអញស្គាល់គ្រូមួយ Hello អាហែងតាក់ទងគ្រូហ្នឹងហើយសួរទៅក៏ទៅតាក់ទងគ្រូហ្នឹងសួរគ្រូហ្នឹងក៏និយាយថាបងឯងកំពុងលេងមួយអីបងឯងដឹងទេហ៎បងឯងកុំលេងមួយអីអញ្ចឹងអញ្ចឹងបងឯងលេងអញ្ចឹងដឹងតែនេះណាដឹងតែគេហៅថាបើពាក្យខ្មែរគេថាលេងងាលេងងាហ្នឹងស្អីដូចមនុស្សក៏ខឹងសម្បាគេនឹងធ្វើយើងឲ្យយើងមិនឲ្យមានក្តីសុខយល់ទេអាហ្នឹងគេហៅថាម៉េចលក្ខណៈថាមិនដំបងល្អមួយយើងតែយើងអត់ឲ្យស៊ីយើងខឹងយើងធ្វើកាត់យើងអីចឹងណាដល់គ្រូយ៉ាងថាបងឯងលេងជាមួយរបស់មិនធម្មតាឯណាហើយអ្វីដែលសំខាន់ហាងគាត់បិទម៉ោង6 7តែភាគច្រើនគេមិនធ្វើ OT អ្នករោងចក្រ ហ្នឹងហើយ ជីកកាត់មុខផ្ទះគាត់ចឹងព្រមឡើងមកនិយាយអូយហាងឥឡូវលក់ដាច់ចឹងណាម៉ោង9ម៉ោង10ម៉ោង10យប់ឯងឃើញមនុស្សឲ្យពេញហាងគាត់ចាប់ដើមអេណាឆ្ងល់ហើយណាម្នាក់ពីរនាក់នៅតែមកនិយាយចឹងអូយថ្ងៃមុនខ្ញុំចេញកាក់មកខ្ញុំធ្វើ OT ចេញមកម៉ោង10យប់ថារើចូលទិញបុកល្ហុងហាងហៀឯងដែរតែឃើញមនុស្សច្រើនពេកខ្ញុំក៏ជិះហួសទៅគាត់ក៏ឆ្ងល់អេមនុស្សមកពីណាបើហាងខ្ញុំបិទទៅម៉ោង6 7អីហ្នឹងអញ្ចឹងណាអញ្ចឹងវាសាងភាពឆ្ងល់ឲ្យគាត់ហ្នឹងដល់ពេលហ្នឹងទៅគាត់ក៏មិនដឹងធ្វើម៉េចគាត់ក៏ទៅហៅគាត់ស្ដាប់គ្រូហ្នឹងនិយាយហើយគាត់ក៏មិនដឹងធ្វើម៉េចគាត់ក៏ទៅហៅគ្រូប្លាគ្រូមួយដែរអ្នកដែលថាចូលចិត្តតាមដានរឿងវិញ្ញាណគឺដឹងថាគ្រូហ្នឹងល្បីនៅខាងថៃហ្នឹងគ្រូហ្នឹងតងោលគាត់និយាយរឿងភាសាថៃច្បាស់មិនដឹងថាគាត់សរិនឬមិនខ្ញុំអត់ដឹងឯណា ពាក់កសែង ពាក់កសែងយាយគេហៅគាត់មូប្លាគ្រូហ្នឹងឲ្យទៅកន្លែងណាមានវិញ្ញាណគាត់គេហៅថាក្អួតចង្អោលក្អួតចង្អោលមិនក្អួតចង្អោលឲ្យតែមានក្លិនវិញ្ញាណនេះគឺគាត់ក្អួតចង្អោលគាត់មកដល់ផ្ទះនឹងពឹកដល់ផ្ទះលងឈូអ៊ំឈួនហ្នឹងណាគាត់មកដល់ព្រឹកគាត់ក្អួតចង្អោលគាត់ច្អល់ហ្មងតាគាត់ឲ្យភ្នាក់ងារគាត់ហ្នឹងលើកខ្ទមអ្នកតាហ្នឹងទៅកដាភ័យអញ្ចឹងណាហើយបន្តខ្សែសីមាឡើងវែងទៅកដាភ័យហើយក៏សោតក៏ឲ្យអ៊ំឈួនហ្នឹងនេះណាសុំកម្មាតោកម្មាអីអញ្ចឹងណាហើយក៏គាត់សោតអីគាត់ធ្វើពិធីគាត់ហ្នឹងក៏ចាក់សាំងអញ្ចឹងណាដុតទុកបឹងនៅក្នុងវីដេអូក៏មានដែរវីដេអូ ផ្ទុះមានអីថាផ្ទុះអីគេ ដឹងផ្ទុះអីគេគឺផ្ទុះពី3ដងផ្ទុះបឹងគាត់គ្រូប្លាហ្នឹងមិននិយាយថា កុំទៅជឿណាអ្នកណាថាយកអាគាត់មិនដុតខាងក្រោយអញ្ចឹងដុតនៅក្រោយដុតផ្ទុះបឹងផ្ទុះពី3 4ដងអញ្ចឹងតែប្រហែលជាក្រុមការងារខ្លះផ្ទុះហ្មងដុតកពតដុតឆេះផ្ទះនឹងពីក្រោយអញ្ចឹងណា អាផ្ទះខ្ទមតែ ផ្ទះខ្ទមហ្នឹងកពតដុតនោះផ្ទុះ3 4ដងហើយដល់ពេលគាត់ក៏និយាយថាកុំជឿបើគ្រូអាបគ្រូធ្មប់ឯណាថានេះយករបស់អញ្ចឹងទៅដាក់ក្នុងផ្ទះហើយមានលៀបមានជ័យកុំជឿអីសោះបើវាមានលៀបមានជ័យមែនណាធ្វើឲ្យគេមានមែនណាគ្រូហ្នឹងវាមិនឲ្យយើងទេវាឲ្យញាតសដានវាបាត់ហើយអញ្ចឹងកុំជឿអាហ្នឹងគឺជារឿងដែលខ្ញុំចង់ប្រាប់ថាពុកម៉ែបងប្អូនគេប្រាប់ថាអូយកអានេះមកយកអានោះមកល្អណាស់ដាក់ក្នុងផ្ទះណាដូចការចិញ្ចឹមខ្មោចចឹងព្រោះខ្មោចពួកហ្នឹងណាគេហៅថាខ្មោចអត់មានញាតណាពេលព្រោះថាវិញ្ញាណខ្លះដែលខ្ញុំធ្លាប់ដឹងវិញ្ញាណខ្លះគេហៅថាពេលដែលដុតស្មាតោវិញ្ញាណខ្លះស្រឡាញ់រាងកាយរបស់ខ្លួនណាព្រមចេញពីរាងកាយពេលដែលដុតអញ្ចឹងណាពេលដែលដុតអញ្ចឹងវាមានវិញ្ញាណខ្លះនៅក្នុងអានេះយើងតរឿងមួយទៀត ហ្នឹងហើយ តរឿងមួយទៀតព្រោះវិញ្ញាណខ្លះហ្នឹងលក្ខណៈថាមានកន្លែងលក់អេតចាយមួយទៅទិញដែកដែលឃើញដែកមាក់ដែកដុតខ្មោច ដែកមែន ដុតខ្មោច ហ្នឹងហើយហ្នឹងហើយ ដែលមានអាទ្វារដុតខ្មោច ហ្នឹងមែនអាទ្វារកោ យ៉ាមែនហ្នឹងវាខូចណាមែនហ្នឹងវាខូចហើយតាអាចារ្យហ្នឹងក៏ដោះមែនហ្នឹងទុកនៅកន្លែងហ្នឹងតែដូរមែនថ្មីអត់យកដែកហ្នឹងទៅទុកហើយចៃដនអីអ្នកនៅក្នុងវត្តហ្នឹងកូនសិស្សលោកហ្នឹងយកដែកហ្នឹងយកទៅលក់ឲ្យអេតចាយយកដែកហ្នឹងលក់ឲ្យអេតចាយចៃដនអ្នកលក់អេតចាយហ្នឹងយកដែកហ្នឹងទៅដាក់គោដាំងកន្លែងឃ្លាំងគេឃ្លាំងអេតចាយគេធំមក ហ្នឹងហើយ ទៅដាក់មួយថ្ងៃពីរថ្ងៃដំបូងភ្នាក់ងារបុគ្គលិកដែលអង្គុយដំកំប៉ុងហ្នឹងណាសុកអាឡានដឹកទំនិញធំក្នុងឃ្លាំងឮសំឡេងទឺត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 ទៅអីពីណាភ្លេចបាត់បិទសោដឹងហ្នឹងម្ដងអាហ្នឹងហេតុចាប់ដើមកើតណាពី លឺអីគេលឺ សំឡេងដូចមនុស្សចុចចផ្លេទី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 ឡានហ្នឹងឡានដែលឡានដឹកទំនិញអាធំនៅក្នុងឃ្លាំងហ្នឹងណាបាទលក្ខណៈកូនចៅមកអង្គុយដំកំប៉ុងអ្នកខ្លះធ្វើអីក្នុងឃ្លាំងហ្នឹងណាក្រោយមួយថ្ងៃពីរថ្ងៃដែលថាយកអាទ្វារមេននឹងចូលក្នុងឃ្លាំងហ្នឹងណាដល់ពេលអញ្ចឹងទៅក៏សាងភាពឆ្ងល់ឲ្យបុគ្គលិកថាអីកើតអីបេអញ្ចឹងក៏ទៅមើលអីទៅមើលឡានកើតអីអត់មានអីទេដល់ពេលហ្នឹងអ្នកខ្លះនេះអ្នកខ្លះអ្នកដែលមកលក់អេតចាយអ្នកចិត្តខាងចៃដន្យឃ្លាំងគោដាំងឃ្លាំងឡានឃ្លាំងអេតចាយវាតែមានអ្នកភូមិនៅចិត្តហ្នឹងហើយអ្នកភូមិតែនិយាយថាបងកន្លែងអេតចាយបងឯងយកប្រលប់ស្តៀងតែគ្នាកន្លែងអេតចាយបងឯងយកប្រលប់មានអ្នកយកអេតចាយមកលក់ដែរយកប្រលប់អីឃើញមនុស្សអីឈូឆពេញគោដាំងបងឯងឃ្លាំងបងឯងចឹងណាគាត់ក៏ចាប់ដើមគិតច្រើនហើយទៅដល់ក្នុងផ្ទះចឹងណាផ្ទះគាត់នឹងកន្លែងគោដាំងគឺផ្ទះនឹងក្នុងគោដាំងនឹងស្រាប់ចឹងណា ព្រោះអាឃ្លាំងធំទៅមានផ្ទះនៅ មានផ្ទះគេនៅក្នុងម្ចាស់ផ្ទះគេនៅក្នុងគោដាំងស្រាប់កន្លែងលក់អេតចាយទេអេតចាយយើងហ៎ហើយកូនគាត់ចឹងកូនគាត់ទៅនេះគាត់កូនគាត់នឹងយំអត់ឈប់ទេយំអត់ឈប់ទេយំប្រលប់យំឡើងចង់គៀងគាត់អត់ដឹងធ្វើម៉េចគាត់មិនដឹងធ្វើម៉េចទៅរកពេទ្យហើយក៏អីហើយកូនគាត់នៅតែមិនបាត់ឲ្យតែម្ដងទេយំអត់ម្ដងទេយំយប់ឡើងយំហ្មងដល់ពេលអ្នកចិត្តខាងនិយាយពេកហើយបុគ្គលិកនឹងអាសាជួបអីប្លែកៗចឹងណាបងដូចមានមនុស្សនៅក្នុងឃ្លាំងក្នុងអីចឹងណាធ្វើឲ្យម្ចាស់ឃ្លាំងនឹងគាត់ថាអេមានអារម្មណ៍ប្លែកៗគាត់ទៅរកគ្រូមើលដល់ពេលទៅរកគ្រូមើលគ្រូនឹងប្រាប់ថាចេះបងខ្ញុំសួរមួយបងឯងមានយកអីប្លែកចូលទៅក្នុងឃ្លាំងអត់ប្រហែលជាកន្លះខែមុនគេថាចឹងណាគេប្រាប់រយៈពេលទៀតគេថាកន្លះខែមុនបងឯងមានអីយកអីចូលទៅក្នុងឃ្លាំងបងឯងអត់ខ្ញុំឃើញនៅក្នុងនិមិត្តអាគ្រូគេបកកាយគេនិយាយថាគេអង្គុយសញ្ជប់សញ្ជឹងអីឃើញអីខ្ញុំឃើញមានរបស់មួយយ៉ាងរបស់ជារបស់អបមង្គលបងឯងសាក់នឹងគេស្រួលបួមើលមូលហេតុដែលបងឯងជួបអីប្លែកៗនៅក្នុងផ្ទះបងឯងណាយ៉ាងគាត់ក៏អង្គុយអូក៏នឹកឃើញថាខ្លួនឯងហ្នឹងទៅទិញទ្វារមេននឹងមកអើយព្រោះសបល់ក៏យកទ្វារមេនទៅឲ្យកូនចាស់ទ្វារមេននឹងនៅណាឃើញទ្វារមាននឹងប្រឈើនៅគៀនលបងហ្នឹងណាអាមកគេមិនលើកដាក់ចុះពីលើឡានអីចឹងប្រឈើគៀនលបងហ្នឹងក៏យកទៅឲ្យវត្តវិញតាលោកហ្នឹងក៏និយាយថាអញ្ចេះថៃបានមានរឿងទៅសួរថាបដិជគុណមិនក៏ខ្ញុំយកទ្វារមាននឹងទៅមិនក៏មានរឿងប្លែកៗនៅក្នុងផ្ទះខ្ញុំអញ្ចឹងចាអធិការហ្នឹងក៏និយាយថាជារឿងធម្មតាពេលដែលដុតសពហើយសពខ្លះគឺអត់អស់អាឡ័យនឹងរូបរាងកាយខ្លួនឯងណាដេកនៅក្នុងនឹងដល់ពេលទៅដុតហើយពេលដែលគេបិទឡអញ្ចឹងគឺក្តៅយល់ទេដុតទៅក្តៅវិញ្ញាណក្តៅក៏មិនដឹងទៅណាក៏ហុលចេញមកតែហុលអត់ផុតគឺនៅស្ថិតនឹងទ្វារហ្នឹងវិញ្ញាណមួយណាក៏ស្ថិតនឹងទ្វារហ្នឹងទ្វារមេនហ្នឹងហ្នឹងជារឿងមួយដែលគេឲ្យយកទ្វារមេនហ្នឹងណានឹងអាហ្នឹងគឺរឿងទី2ដែលខ្ញុំនិយាយថាវិញ្ញាណនៅក្នុងទ្វារមេនហ្នឹងអញ្ចឹងបានថាចង់ប្រាប់ថាពេលដែលយើងយកអីមួយយ៉ាងរបស់ដែលមិនដែលយើងមិនគួរយកចូលផ្ទះហ្នឹងណាតែគឺយើងចូលផ្ទះគឺយើងមានន័យថាយើងអនុញ្ញាតឲ្យគេហ្នឹងហើយណាដូចយើងអ្នកយកគេមកខ្លួនឯងហើយម្ចាស់ដីក៏ធ្វើអីគេអត់បានដែរព្រោះយើងអ្នកយកគេមកអញ្ចឹងណាហើយរឿង ទី3ដែលខ្ញុំនិយាយគឺជារឿងតាក់ទងនឹងជា highlight របស់រឿងហ្មងជារឿងក្រាសាំងមួយនៅខេត្តពេជ្របួរក្រាសាំងហ្នឹងរាល់ថ្ងៃក៏នៅដែរជាដីវាលអ្នកខ្លះមើលទៅជីកាត់ប្រកាសជានិយាយដីនេះដីមាសដីពេជ្រណាព្រោះថាជាប់កណ្ដាលផ្លូវធំហើយទីធ្លាស្អាតណាស់ ដីធម្មតាឬក៏កែងឬក៏មិន អត់តិចទៅជាដីជាប់ផ្លូវ ជាប់ផ្លូវយក ជាលក្ខផ្លូវលក្ខណៈដែលផ្លូវទៅកំពង់សោមផ្លូវកំពង់សោមតែវាជាប់ផ្លូវធំហ្មងការ៉ាសាំងជាប់ផ្លូវធំហ្មងតែពីមុនជាការ៉ាសាំងនៅពេជ្របួរខេត្តពេជ្របួរអាអ្នកដែលនៅថៃគឺដឹងថាគ្រាន់តែនិយាយថាប៉ាំណាំារាងចង្វាត់ពេជ្របួរនេះគឺគេដឹងហើយការ៉ាសាំងគេទុកចោលនៅខេត្តពេជ្របួរមានទាំងការ៉ាសាំងធំណាមានទាំងមីនីម៉ាតមានទាំងផ្ទះបុគ្គលិកនៅអូយបន្ទប់អីស្អាតណាធំធេងណាតែទុកចោលដល់ឥឡូវហ្នឹងមូលហេតុនៅក្នុងភាពស្រស់ស្អាតហ្នឹងវាមានភាពគួរឲ្យខ្លាចបង្កប់នៅក្នុងហ្នឹងគឺមិនពីមុនឡើងដីទៅនឹងការមិនទាន់អភិវឌ្ឍវិលត្រឡប់ទៅការសុំកាត់តិចមកអាចបញ្ជាក់ឆ្នាំមែនទេចាំឆ្នាំឬក៏បានដឹងពីឆ្នាំដែលកើតហេតុអូកើតហេតុហ្នឹងគឺប្រហែលជា10ឆ្នាំមុនតែឥឡូវគឺអត់មានពីណាហ៊ានទៅសាកល្បង10ឆ្នាំមុន10ឆ្នាំមុនព្រោះគេទុកវាចោលហើយអ្នកដែលទៅមកគឺឃើញហ្មងឃើញអាចទៅ search Google បានវានៅសោភ័ណភាពគឺនៅដដែលគ្រាន់តែវាច្រេះវាអីតាមអញ្ចឹងណាគាត់ថាគេទុកចោលតាមពេលវេលាតាមពេលវេលាយ៉ាប្រហែលជា10ឆ្នាំ10ជាងឆ្នាំមុនក៏ពេលនោះគេមិនទាន់អភិវឌ្ឍខ្លាំងណោះអភិវឌ្ឍខ្លាំងគឺវាជាដីវាលមកតែសិតតែព្រៃដល់ពេលហ្នឹងទៅដល់ពេលដែលក្រោយពេលគេរៀនអភិវឌ្ឍបន្តិចហើយអ្នកស្រុកអ្នកភូមិហ្នឹងណាអ្នកស្រុកអ្នកភូមិហ្នឹងក៏គេថាអូកន្លែងនេះសមនឹងយើងយកគោយកអីទៅចងគោចងអីទុកធ្វើជាក្រោលគោអីចឹងណាអ្នកស្រុកហ្នឹងក៏យកគោហ្នឹងទៅធ្វើក្រោលគោដល់ពេលយប់ឡើងគោហ្នឹងអត់ដេកទេផ្អើលលូតពេញក្រោលក៏អត់ដេកទេម្ចាស់គោហ្នឹងក៏អូធ្វើម៉េចទេអីក៏មកដេកយាមដែរមកដេកយាមគោថាថៃមិនគោកើតអីយប់ឡើងវាស្រែកវាអីវាបោលពេញធុងអីចឹងចោលលួចឬក៏មិនអត់ទេអត់មានចឹងណាវាអត់មានក៏មកដេកដល់ពេលមកដេកយាមទៅយកសពអាក្រក់រាល់យប់អត់មានយប់ថ្ងៃណាដែលយកសពអាក្រក់ទេមួយថ្ងៃហើយមួយថ្ងៃទៀតដល់ពេលយូរទៅទ្រាំលេងបានអត់កើតទេនៅលេងកើតទេទាំងគោទាំងម្ចាស់គោហើចេញទៅនៅដីផ្សេងទៅហើយដូចខ្ញុំនិយាយបន្ទាប់ពីចិត្តក្រៅគោហ្នឹងតិចមានបឹងដូចលះស្រះធំណាហើយទឹកឡើងថ្លាទោះបីជាខែចែកខែអីក៏ដោយទឹកនៅពេញដដែលហើយនៅមាត់ស្រះហ្នឹងមានដើមជ្រៃមួយដើមមានដើមពោមួយដើមហើយពេលខ្លះអារឿងនិយាយពីអ្នកភូមិគេនិយាយណាអ្នកភូមិគេនិយាយថាពេលខ្លះទោះបីជាខែភ្លៀងមិនស្រឡះទេតែសុកផ្ទះបាញ់ផាំងផ្ទះបាញ់ធប់លក់ខ្លាំងហ្មងផ្ទះបាញ់ផាំងឬក៏ពេលខ្លះអ្នកស្រុកនៅភូមិថាពេលខ្លះអញ្ចឹងមានពស់ធំណាវាកាត់ភូមិអញ្ចឹងពងធំណាវាកាត់ភូមិចុះទៅក្នុងស្រះហ្នឹងហើយមិនយូរប្រហែលអាចចាប់អភិវឌ្ឍហើយក៏មាននាយទាហានតែរឿងអាឋានហ្នឹងគេអត់ទាន់ហ៊ាននិយាយអ្នកស្រុកនៅភូមិគេខ្លាចថាតែនិយាយទៅដីយើងអត់បានថ្លៃអញ្ចឹងគេអត់ហ៊ានប្រែគេអត់ហ៊ានបញ្ចេញព័ត៌មានទេខ្លាចអ្នកខេត្តអ្នកអីមកទៅឃើញព្រោះដីនេះវាជាដីមាសដីពេជ្រវាជាប់ផ្លូវធំនាយទាហានសាក់ធំណាគេមកចាប់អារម្មណ៍ផ្លូវកន្លែងក្រាសាំងហ្នឹងមុនដំបូងវាអត់ទាន់ជាក្រាសាំងទេគេគិតថាខ្ញុំពេញចិត្តដីហ្នឹងបើសិនជាខ្ញុំទិញតើតែម្ចាស់ដីហ្នឹងជំរះដីហ្នឹងឲ្យស្អាតចាក់ឆ្កាយអញ្ចឹងណាអូខេម្ចាស់ដីលឺចឹងអូយអញលក់ដីបានណាចាប់ផ្ដើមឲ្យអ្នកនេះអាត្រាក់ទ័រឈូសដីឈូសណាចាឈូសឲ្យពេកហ្នឹងគាត់ធ្វើការម្នាក់ឯងឈូសដល់ពេលអាត្រាក់ទ័រហ្នឹងជីឈូសម្ដងមាត់ស្រះហ្នឹងអាត្រាក់ទ័រហ្នឹងអាលុតធ្វើល្មិចក៏លុតប្រេងក៏នៅអីក៏នៅម៉ាស៊ីននៅគ្រប់យ៉ាងតែអត់ឆេះតាអាត្រាក់ទ័រហ្នឹងគិតថាអេអញប្រកាសជាធ្វើអីមួយយ៉ាងដើម្បីកែអាឋានខ្មែរយើងខ្លាំងពេលឃើញខ្មោចឲ្យយើងស្រាតខោអីចឹងណាតាគូតអីចឹងតានោះក៏កើតវិកលចរិតដែរគិតថាអញធ្វើតាមសិនពាក់លីអូដោះអាលីងពាក់តាលីអូឯណាឡើងបើកត្រាក់ទ័របើកបានមែនបើកធ្វើការបានប្រហែលបន្តិចម្ចាស់ដីទេមកមិនបាច់នេះទៀតទេមិនបាច់ព្យួររស់ទៀតទេតប៉ិមួយធ្វើតាហ៊ាននឹងក្លាប់ឡានងាប់បាត់ហើយនៅរសៀលម៉ោង3មុនរសៀលម៉ោង3ថ្ងៃនោះណាតប៉ិបទីតាហ៊ាននេះតាហ៊ានថាទិញដីយើងណាក្លាប់ឡានងាប់បាត់ហើយមិនបាច់ព្យួរមិនបាច់អីតែរឿងហ្នឹងក៏អត់ទាន់ចប់ត្រឹមហ្នឹងម្នាក់ដែលពាក់ខោតាមមួយដែលពាក់ខោលីអូបាទត្រាក់ទ័រហ្នឹងណាស្អែកឡើងធ្លាក់ខ្លួនឈឺឲ្យដឹងមូលហេតុធ្លាក់ខ្លួនគ្រុនញ័រដូចស្កន់ជាន់ហ្មង2ថ្ងៃ3ថ្ងៃក្រោយមកក្អួតធ្លាក់ឈាមថ្ងៃទី5ទី6ក៏ស្លាប់ដល់ដឹងមូលហេតុអាហ្នឹងហើយបន្ទាប់ពីនោះមកព័ត៌មានរឹតតែបន្ថែមភាពខ្លាចឲ្យអាឋានដីហ្នឹងណាធ្វើឲ្យអ្នកស្រុកអ្នកភូមិហ្នឹងគេថាអើយដីហ្នឹងអត់កើតទេគួរឲ្យខ្លាចចាអញ្ចឹងតែញាតឧទាហរណ៍ញាតណាដូចខ្ញុំនឹងយើងអញ្ចឹងយើងជាម្ចាស់ដីខ្ញុំជាញាតដែលនៅបាងកក មកអញ្ចឹងណា បាទមក មក លេង ពុបមកលេងអូយដីឯងអូយដីហ្នឹងល្អតាចាប់ផ្ដើមភាពលោភភាពលោភវាគ្រប់គ្រងចិត្តណាអូយអញប្រកាសជាធ្វើការ៉ាសាំងប្រកាសអូយមានហ្មងញាតក៏ប្រាប់ថាកុំដីនៅអត់កើតទេដីហ្នឹងអញថាយកកុំអញបារម្ភឯងជាបងជាប្អូនអញ្ចឹងណាកុំយកអានោះក៏អត់អីអត់អីទេខ្ញុំមិនទៅជឿរឿងអញ្ចឹងអញ្ចឹងទេលក់ឲ្យខ្ញុំមកបងអញ្ចឹងអីចឹងណាគេសប្បាយចិត្តព្រោះបានដីហ្នឹងដូចបាន free ព្រោះអះឯងវាថោកគេចាប់ផ្ដើមអូសាងសង់ណាគេសាងសង់ការ៉ាសាំងឲ្យធំគេធ្វើបន្ទប់បុគ្គលិកគេធ្វើ mini mart អូបន្ទប់នេះ WC គេស្អាតណាគេចាប់ផ្ដើមសម្ពោធសំអីចឹងណាថ្ងៃដំបូងខែដំបូងដំបូងអីចឹងចូលណា10ឡានចូល5ឡានអត់5ឡានចឹងណាលក្ខណៈថាឡានខ្លះធ្វើដូចឃើញការ៉ាសាំងនៅហ្នឹងហើយតែដល់ពេលមកឈប់មុខហ្នឹងបាត់ឡានចេញដំបូងមួយឡានពីរឡានទេតដល់ពេល2 3ខែក្រោយមកសង់គ្រប់ឡាន អាហ្នឹងមានវីដេអូដែរបងចាអារបៀបថាឡានជិះចូលមកវីដេអូល្មិចអានេះវាជារឿងដែលវាកើតយូរហើយបើថាកន្លែងហ្នឹងវាមានពិតអាណាដល់ពេលមានរឿងចឹងអង្គុយថតអត់ទេគេអាវីដេអូសុវត្ថិភាពតាមការ៉ាសាំងណាការ៉ាសាំងអាហ្នឹងក៏ទៅដល់ថ្នាក់នោះហើយវាជារឿង story ដែលអ្នកភូមិអ្នកស្រុកនិយាយម្ចាស់ការ៉ាហ្នឹងនិយាយតែបើការ៉ាហ្នឹង location ហ្នឹងវានៅរាល់ថ្ងៃហ្នឹងនៅដល់ឥឡូវអូមានតែ location ទេ location ហ្នឹងរូបភាពហ្នឹងនៅហ្នឹងតែនេះជា story ដែលការ៉ាហ្នឹងមកនិយាយម្ចាស់ការ៉ាហ្នឹងហើយដល់ពេលហ្នឹងទៅគាត់ក៏និយាយថាដំបងឡាន1 2ទេបាត់ចេញតែដល់ពេលយូរ2 3ខែទៅលេងស្រាប់តាឡានជិះមកដូចបាត់ចូលមកណាតែពិតបាត់ទៅចេញទៅវិញដូចភាំងណាដូចឧទាហរណ៍យើងឃើញអូនោះផ្លាកការ៉ាសាំងអើចូលសិនដល់ពេលទៅហាហើយមានការ៉ាសាំងបាត់ចេញមកមួយទៀតហាបាត់ចេញទាំងអស់ម្ចាស់ការ៉ាសាំងហ្នឹងក៏ល្ងឹតមុខថាអើយអញចុះដើមទុនរាប់ម៉ឺនដុល្លារអីណារាប់ម៉ឺនបាតរាប់សែនបាតអីណាហើយវាទៅជាអញ្ចឹងក៏មិនដឹងគិតថាម៉េចក៏ទៅពឹងរឿងអបិយជំនឿពឹងលោកលោកគេហៅលោកធូដងលោកវិបស្សនាលោកធូដងមកពី3ខេត្តហើយលោក3ខេត្តហ្នឹងមួយអង្គនិយាយដូចគ្នាទាំងអស់ថាញោមអើយដីកន្លែងដែលញោមឯងសាងសង់ហ្នឹងដីហ្នឹងមានលក្ខណៈទ្រង់ទ្រាយដូចគេហៅថាទ្វានៅទៅឋានបាដាលគេនិយាយចឹងណាកន្លែងហ្នឹងដូចទ្វាទៅឋានបាដាលចឹងហើយគេថាលោកហ្នឹងនិយាយថាមាននាគរាជគេហៅនាគណនាគក្បាល3គេហៅនាគរាជ3សៀនហ្នឹងគឺក្បាល3នៅតាមជំនឿប្រទេសថៃគេមាននាគក្បាល3ក្បាល5ក្បាល7តាមហិទ្ធិបទនាគហ្នឹងទៅហើយគេថានាគហ្នឹងគឺអត់ពេញចិត្តទេដែលយើងមកធ្វើហ្នឹងបិទបាំងកន្លែងគេបំពេញគេហៅទេបំពេញភានហ្នឹងគឺគេសំសិលហ៎បាទសំសិលយ៉ាសំសិលព្រោះថាដល់ពេលអញ្ចឹងគេសួរហើយអញ្ចឹងធ្វើម៉េចទៅដល់ពេលអញ្ចឹងគេបិទបាំងមិនឲ្យអ្នកណាឃើញការ៉ាសាំងហ្នឹងទេមកគឺអត់ឲ្យឃើញដាច់ខាត់ព្រោះគេថាម៉េចក៏មកធ្វើកន្លែងហ្នឹងលើដូចគេហៅថាធ្វើលើដីគេមិនសុំគេអីចឹងណាដល់ពេលហ្នឹងទៅក៏សួរថាអញ្ចឹងបដិជគុណឥឡូវធ្វើម៉េចទៅយើងកាយឆ្នៃអីបានដែរយើងកាយសម្រួលអីសុំគេថាអត់បានគេអត់ព្រមដាច់ខាតមានតែមួយយ៉ាងគឺរើចេញហ្នឹងព្រោះបើរឿងដែលយើងធ្លាប់ស្ដាប់មកវាមានស្តៀងហ្នឹងដែរប៉ុន្តែរបៀបថាគេមានគ្រូហើយឲ្យគ្រូមកសុំធ្វើនេះធ្វើនោះតបស្នងដូរដីដូរអីអញ្ចឹងណាតែអានេះអត់ផងអានេះគឺអត់មានជំរឿអត់មានជំរឿគឺជំរឿមួយយ៉ាងគឺលោក3អង្គនិយាយដូចគ្នា3អង្គជាលោកលក្ខណៈធូដងដើរតាណាគាត់និមន្តទៅតាណាគាត់សឹងនៅនឹងហ្មងលោកធូដងហ្នឹងគឺគាត់និយាយដូចគ្នាសម្លេងដូចគ្នាថាมันអាចធ្វើអីបានទេព្រោះអ្នកក្រេកក្បាល3ហ្នឹងគេអត់ពេញចិត្តដែលមកធ្វើលើដីគេហើយគេនឹងបិទបាំងទាំងអស់អ្នកណាមកក៏អត់มันអាចឃើញនេះហ្នឹងនឹងជារឿងពិតដែរដែលអ្នកភេជ្ជបូនហើយអ្នកការ៉ាសាំងហ្នឹងគាត់យកមក story ហើយនិយាយតគ្នាមកអញ្ចឹងប៉ុន្តែគាត់ថាគាត់អត់អីដែរដោយសារអត់គ្រោះថ្នាក់ដល់ជីវិតដូចមេទាហានដែលចង់ដីនឹងទិញនឹងទី1យេដោយសារខ្ញុំគិតថាដោយសារតែគេមិនពេញចិត្តដោយសារម្នាក់នោះឌឺដាក់គេពាក់ខោលីអូហើយឌឺគេអញ្ចឹងណាឌឺគេអញ្ចឹងហើយម្យ៉ាងទៀតមិនយើងនៅក្រោយ behind the scene យើងអាចតែមានការនិយាយអីមិនល្អគេប្រកាន់អញ្ចឹងដល់ពេលអញ្ចឹងទៅដល់ពេលម្នាក់នេះគឺគាត់ធ្វើមែនឬក៏អាចតែមានវិធីអីចឹងឬគាត់មិញអានេះយើងអត់ដឹងតែសំខាន់គឺអត់បានប៉ះពាល់អីទេគាត់ថាគាត់ចោលលុយដែលគាត់ដាក់ investor ហ្នឹងគឺចោលទាំងអស់ព្រោះថាហើយតរាល់ថ្ងៃហ្នឹងក៏គេនិយាយថារាល់ថ្ងៃហ្នឹងគាត់នៅតែការ៉ាសាំងនៅនឹងតែម្ចាស់ដីគេដូរម្ចាស់នៅអត់ដូរទេនៅដល់រាល់ថ្ងៃហ្នឹងដីហ្នឹងនៅអញ្ចឹងអត់មានពីណាទិញទេព្រោះថាពីមុនវាមិនសូវដល់ឥឡូវសង្គម social media ហ្នឹងហើយមាត់មួយទៅមាត់មួយមាត់មួយទៅមាត់មួយទៅជាដីហ្នឹងអត់លក់អត់ដាច់ អ្នកណាហ៊ាន ដល់ថ្នាក់មានរូបភាពនៅក្នុងអ៊ីនធឺណិត ដែរអញ្ចឹងមិន ពីមុនដូចស្មើទៅពីមុនយើងធ្វើអីយកដឹងឯងដោយសារតែពីមុនយើងមើលតែតួតួ ហ្នឹង ឥឡូវទូរស័ព្ទគ្រប់ដៃអូដីទៅនឹងទៅអាឋានហើយប្រទេសគេជាប្រទេសដែលជឿខ្លាំងអញ្ចឹងណា អញ្ចឹងគេអត់ហ៊ានសាកគេហៅឡងឌីគេអត់ហ៊ានសាកល្បងជាមួយអាឋានអញ្ចឹងទេអញ្ចឹងដីហ្នឹងរាល់ថ្ងៃអ្នកដែលនៅភិតច្បូនជិះកាត់កន្លែងគេហៅតួចង្វាត់ហ្នឹងគឺនៅក្នុងខេត្តហ្មងជិះកាត់ហ្នឹងគឺឃើញការ៉ាស់សាំងហ្នឹងធំប៉ុណ្ណាណី តែអត់ដែលឃើញអារបៀបអីផ្សេងផ្សេងអត់ អត់ទេបើមានមួយយ៉ាងទេគឺអ្នកភូមិនិយាយថាពេលខ្លះគឺឃើញពស់ធំអញ្ចឹងទៅវាកាត់ភូមិអញ្ចឹងទៅចូលទៅក្នុងស្រះហើយពេលខ្លះក៏ឃើញយាយតាក្រោយពីម្ចាស់ការ៉ាស់ហ្នឹងបោះការ៉ាស់ហ្នឹងចោលមិនមែនថាស្ងប់ស្ងាត់រហូតទេព្រោះអ្នកខ្លះជិះទៅឃើញពេលខែភ្លៀងខែអីមេឃខឹមលក្ខណៈអញ្ចឹងមេឃភ្លៀង ល្ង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 អញ្ចឹងអុយព្រឺសបល់ឃើញយាយតាពីរនាក់ហ្នឹងដើរគេហៅដើរចុងក្រុមដើរមិនដើរចុងក្រុមហ៎ដើរចុងក្រុមដូចអ្នកសមាធិដើរមើលទៅក្រោមដើរទៅវិញទៅមកទៅវិញដូចសមាធិគេមានអង្គុយហើយនឹងដើរទៅវិញទៅមកទៅវិញមកដើរក៏ចូលបាត់ទៅក្នុងនេះហ្នឹងដើមពោពីរដែល អូដើមពោមួយដើមជ្រៃ អើដើមពោមួយដើមជ្រៃមួយហើយទឹកហ្នឹងនៅតែជាស្រះធំទឹកហ្នឹងដែររីងណាទឹកនៅដែររីងទេនៅដល់ឥឡូវហ្នឹង ចុះក្មេងៗនៅក្នុងស្រុកក្នុងភូមិអត់អាចទៅស្ទូចត្រីអីលេងនៅស្រះហ្នឹងឯង អាហ្នឹងគេអត់និយាយផងយើងអត់ដឹងដែរអានេះគេនិយាយពីចំណុចដែលគួរឲ្យខ្លាចជា story អញ្ចឹងណាអញ្ចឹងអ្នកដែលថានៅភេជ្ជបូនគឺគេនិយាយតតគ្នាអញ្ចឹងរាល់ថ្ងៃហ្នឹងក៏នៅតែការ៉ាសាំងនៅការ៉ាសាំងមានពីណាហ៊ានទិញពីមុនវាអត់មាន social media តែឥឡូវមាន social media ហើយគេជឿអូយអត់ទៅទិញទេខ្លាចងាប់ គេខ្លាចគេចាយលុយមកអស់អត់បានចាយលុយ អឺ yeah ហើយរឿងវាល្បីវាជាលំដាប់ខណៈបើសិនតែគេហៅថាភាពគួរឲ្យខ្លាចហ្មងណាវាជាប់លំដាប់មួយ top 10ដូចគ្នាកន្លែងហ្នឹង រឿងដែលគួរឲ្យខ្លាចមួយទាំង 10លក្ខណៈថា ប្រចាំប្រទេសថៃ ចឹងប្រចាំប្រទេសថៃកន្លែងដែល10កន្លែងដែលគួរឲ្យខ្លាចវាមានមួយហ្នឹងការ៉ាសាំងហ្នឹងក៏ជាប់ top 10តែមិនដឹង អត់ដឹងលេខប៉ុន្មានទេ អត់ដឹងលេខប៉ុន្មានទេតើយើងអត់ទៅមើលម្ដង ចុះលេខ1នៅសៃបនអីហ្នឹងឯងលេខ អូអាហ្នឹងក៏មិនលេខ1វាមានទៅអញ្ចឹងវាមានកន្លែងផ្ទះគេសម្រាប់គេហៅថានៅซอยវជ្រភុនជាលក្ខណៈซอยវជ្រផ្លូវវជ្រភុននៅកន្លែងបាងកកហ្នឹងក៏មានលក្ខណៈផ្ទះគេយកសីអ្នកបំរើជាជនជាតិភូមិគេសម្រាប់ចោលហ្នឹងទៅប្លន់ផ្ទះបារាំងជាផ្ទះបារាំងជាប់គ្នាអញ្ចឹងហើយផ្ទះហ្នឹងគឺចោលទាំងអស់ដល់ឥឡូវហ្នឹង មកបុរីហ្មង មកបុរីហ្មងគឺចោលទាំងអស់ តែស្លាប់តាមម្នាក់ឯង ស្លាប់តាមផ្ទះហ្នឹងតែដឹងមិនគឺចោលទាំងអស់អ្នកដែលទៅซอยវជ្រភុនហ្នឹងគេឈ្មោះផ្លូវគេវជ្រភុនផ្ទះហ្នឹងជាផ្ទះដូចផ្ទះវិឡា ហ្នឹងហើយ អូគេធ្លាប់លេងរឿងគេធ្លាប់លេងរឿងដូចគ្នា អូអារឿងក្នុងបុរីគេរើចេញម្ដងមក គេរើលក្ខណៈថាអ្នកចិត្តខាងអញ្ចឹងរើលក្ខណៈផ្ទះមិនឃើញជាប់គ្នាតែបុរីម្នាក់នោះទៅរើសាកៅសាកៅឃើញម្នាក់ទៀតនៅនេះហ៎បក់ដៃហើយអញ្ចឹងណានឹងគេធ្លាប់សាងជារឿងរឿងឡងទាំងសន្តិសុខទាំងអីហ្នឹងប្រហែល ហ្នឹងឯងហ្នឹងឯងលើទាំងសន្តិសុខជាលក្ខណៈថាម្ចាស់ផ្ទះហ្នឹងម្នាក់ផ្ទះបារាំងទេតែគេជួលភូមិជាស្រីភូមិជាជនជាតិភូមិហ្នឹងទៅធ្វើនេះតែពួកចៅហ្នឹងទៅចូលទៅគាស់ទៅប្លន់ហើយសម្រាប់ម្នាក់ហ្នឹងដាក់ចូលក្រុមនេះហ្នឹងណា ក្រុមអី ក្រុមខេក្នុងហ្នឹងក្នុងផ្ទះ ក្នុងផ្ទះហ្នឹង ក្នុងផ្ទះហ្នឹងដល់ពេលហ្នឹងទៅក៏កើតជាការអ្នកដែលទៅដើរកាត់ចឹងអ្នកខ្លះឃើញបក់ដៃហើយអ្នកខ្លះហើយមានស្វះពេក យេវាស្វះពេកហើយដល់ចឹងវាធ្វើឲ្យអ្នកនៅក្នុងគេថា village ហ្នឹងគឺអត់មានពីណាហ៊ាននៅអញ្ចឹងណាវាអត់មានហ៊ាននៅហើយក៏រាល់ថ្ងៃហ្នឹងគឺចោលដល់រាល់ថ្ងៃនេះគេហៅซอยវជ្រភុន ខ្ញុំមានអារម្មណ៍ថាខ្ញុំធ្លាប់មើលរឿងហ្នឹងអីចឹងឡងទាំងសន្តិសុខលៀមបរិយឡងទាំងអីហើយ ហ្នឹងហើយគេ ហៅនឹងបរិយថក់ចេញម្ដងមួយម្ដងមួយ ហ្នឹងហើយគឺរឿងហ្នឹងគឺខ្មោចម្នាក់ដែលហ្នឹងគឺអាហ្នឹងគឺជាប់ top 10ដូចគ្នាតែបើថាអានេះគឺយើងដែលដឹងត្រួសត្រាសអញ្ចឹងណាវាជាប់ top 10ហើយដូចរឿងដែលបងឯងនិយាយថាគេហៅថាកន្លែងសីបនហ្នឹងណាយ៉ាសុំទោសកន្លែងដែលស្រីនារីបំរើសេវាកម្មចេះទៅណាហ្នឹងហើយដែលនៅប្រទេសថៃដែលល្បីហ្នឹងក៏មិនដឹងថាប្រហែលជាជាប់ top ទេ top 5អាចจะเป็น top 5ព្រោះរឿងហ្នឹងអ្នកចាប់អារម្មណ៍ច្រើនរហូតដល់គេសាងរឿងដូចគ្នាអញ្ចឹងណាសាងរឿងដូចគ្នារឿងរបស់រឿងគឺការប្រហែលជា7ឆ្នាំមុនមានក្រុមក្មេងម្នាក់ still គេហៅក្រុមគេឈ្មោះ Legend Legend ឈ្មោះគេក្រុម Legend ណាជា still រហូត17 18 14 15គឺក្រុមគេនឹងចុចជាអាម៉ូតូងៅគេជិះគេហៅថាក្មេង still យើងក៏មានដែរលក្ខណៈថាខ្ញុំកាលពីកំមុំខ្ញុំក៏ធ្លាប់បែបហ្នឹងទៅតាមមួយប្រុសមួយអីហ្នឹងជិះម៉ូតូទៅអូយប្រុសគេនាំតាណាទៅណីអញ្ចឹងណា ជិះមកងោមួងងងងង អូយក្រុមគេនឹងពាក់ស្បែកជើងផ្ទាត់អីចឹងណាអាវយឺតខោកបយជើងកំប៉ុងអា ជំនាន់អូជំនាន់ហ្នឹងជំនាន់ជើងកំប៉ុង គេហៅ Y2K ស្គាល់ Y2K ហ៎ អត់ អត់ស្គាល់ពាក្យថា Y2K ផង អត់ស្គាល់ផង Y2K ហ្នឹងគឺជំនាន់គេហៅថាពួក vintage សម័យមុនគេហៅសម័យ Y2K ហ្នឹងគឺដែលឃើញខោអាវ vintage ទេ បាទ ហ្នឹងកាបូបចាស់ដែលពួកសេរីចាស់នេះគេហៅពួក Y2K សម័យនោះមិន Y2K អាលក្ខណៈថាដូច ដូចអ្នកចម្រៀងយើងមានអាវកបយមកឡើងច្រៀងមានខោកបយជើងសេះអីចឹងណាហើយអាវយឺតហ្នឹងឃើញអ្នកចម្រៀង ចាំពាក្យពេញ Y2K គេចា Y2K ណាហ្នឹងថាស្អីផង Year 2000 អើ year 2000អើយូបកែមែនខ្ញុំមានមិនដឹងគេហៅថៃគេហៅ Y2K អាសម័យឆ្នាំ2000 Y2K ហាសម័យនោះឯងគេប្រើពាក្យកាត់ដល់ពេលនោះទៅពួកវាមិនជិះចឹងទៅនៅក្នុងខេត្តណាអាក្មេងខេត្តមែនអត់ក្មេងក្មេងកញ្ចនបុរី បាទបាទ នៅខេត្តកញ្ចនបុរីជិះទៅណាអេជិះអឺទៅណាទៅគេទៅប្រហែលជា5ម៉ូតូមួយម៉ូតូដាក់2នាក់2នាក់2នាក់អញ្ចឹងណាអឺ បាទ គេចាប់ផ្ដើមបាយទៅណាអងអាំអឺអាមេខ្លៅហ្នឹងគេនិយាយថានោះអញឮថានៅផ្លូវទី9នោះគេថាកន្លែងហ្នឹងណាមានកន្លែងនិស័យរស់ស៊ីកន្លែងព្រោះថាថៃបានគេបិទដោយសារឆេះឆេះងាប់ទាំងអស់ហ่ะ សៃរ សៃរស់ស៊ីនៅក្នុងនោះឆេះហ่ะ ងាប់ស្លាប់ទាំងអស់ ហ្នឹងហើយពលផ្សាយពួកអីងាប់ហ៎ដល់ពេលហ្នឹងទៅតែគេបិទទ្វារចោលបើអ្នកដែលថាទៅធ្វើពិតនោះគឺគួរឲ្យខ្លាចមែនសូម្បីតែថ្ងៃក៏ស្ងាត់ឲ្យជ្រាបហើយវាដើមឈើដុះពេញទាំងអស់มันអាចងាយតតែហុកភ័យហ្នឹងมันឃើញហើយនៅក្នុងហ្នឹងគេអាចយើងមើលពីចង្ងាយអត់ឃើញទេព្រោះវាមានលបងធំណា ហ្នឹងហើយណា ហើយបើសិនអ្នកទៅភិកច្រើនជាផ្ទះហ្នឹងវាចេះលបងហើយតែគេមានលបងទូចមួយទៀតណាសម្រាប់គេបើកឆិចណាគេមើលមុខពីណាគេហ្នឹងអូខេគេបិទពេញបានគេបើកដបងធំហ្នឹង ហើយខ្ញុំធ្លាប់មើលរឿងឃើញដែររឿង Nick Khonatip អីហ៎គេទៅថតនៅហ្នឹង អាហ្នឹងធ្លាប់ឃើញរឿងនេះគេដាក់លេខ16 ហ្នឹង ព្រោះបន្ទប់បន្ទប់លេខ16អានេះអានេះគឺជាគេមិនឲ្យដូចរឿងពិតទេគេគេនេះ គេកន្លែងកន្លែងកន្លែង ខ្លះ ខ្លះ អឺរឿងនេះគេដាក់បន្ទប់លេខ16ព្រោះភាគច្រើនចុងក្រោយម្នាក់ហ្នឹងទៅដើរលេងនៅក្នុងហ្នឹងចុងក្រោយសតតែខ្មោចទាំងអស់ណា ហ្នឹងហើយ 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 នឹងការពិតអ្នកនៅក្នុងហ្នឹងសតតែខ្មោចទាំងអស់តែរឿងពិតវាមិនដល់ថ្នាក់នោះទេបើថតហ្នឹងងាប់បាត់ហើយអឺដល់ពេលហ្នឹងទៅក៏គិតថាអូសយអឺផ្លូវលេខ9ណោះគេមានផ្លូវសេះ7អឺ9ម៉ាន7 9 11 1 10 អឺ3 5 7គេផ្លូវគេផ្លូវទៅនេះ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  ហ្នឹង គេ ហើយ ថៃគេមានផ្លូវទៅនេះទៅនេះទៅនេះ ផ្លូវ គេមាន សេះ លេខសេះគេ បាទ គូឯងមុនដំបូងមេខ្លោងថាអេអញជិះរត់ឃើញសោះអឺផ្លូវលេខ9ណាណាមុនដំបូងម្នាក់ហ្នឹងវានិយាយនៅក្នុងកម្មវិធីហ្នឹងវានិយាយថា បាទ មុនដំបូងពួកខ្ញុំថា នៅក្រោយ បត់ទៅផ្ទះតែចៃដន្យខ្ញុំឃើញផ្លូវមួយហ្នឹងឧបត្ថម្ភតែអីផ្លូវហ្នឹងឲ្យសាក់ជិះទៅមើលជិះទៅមែនគឺដាក់ផ្លាកធំហ៎ផ្លូវទី9អាដល់ពេលទៅដល់ពិតទៅដល់ម៉ោង7យប់ហ៎អូគេទៅគេឈប់ម៉ូតូលំមុខហ្នឹងពុបឲ្យស្ងាយជ្រាបគេនិយាយថាណែតនឹងហ្នឹងគេថាអូល្បីអញល្បីពេញមកប្រទេសថៃគេថាលេខ1ប្រទេសថៃហ៎អាគេ ហ្នឹង ថា ហើយហ្នឹងហើយ លេខ1ប្រទេសថៃថាឡូយល្បីហ៎ល្បីរឿងខ្មោចលងសាហាវហ៎ថ្ងៃនេះអញធ្វើល្បីកាន់តែក្លឺលឺឡើងគេមិនពួកក្មេងស្ទើវាចេះធ្វើគ្រាប់បាយគេមិនផាគេណាគ្រាប់បាយគេអាគ្រាប់បាយស្អីគេផ្សំស្អីមិនដឹងទេអាគ្រាប់បាយ ទូតិចតិចតិច អឺ តិច ផ្ទុះតិចតិចហ្នឹងឯងផ្ទុះដូចផាវអញ្ចឹង ដូចផាវយើងចាប់ទៅ ហ្នឹងឯងផាវហ្នឹងឯងគេធ្វើអញ្ចឹងដល់ពេលហ្នឹងទៅអាមេខ្លោងដំបងគេបោះមើលបាយថតថតថតអញថតអញថតអញ អូទៅគេថតទុកទៀត អើគេថតទុកគេមាននៅក្នុងវីដេអូហ្នឹងក៏មានដែរគេថតទុកអឺនៅក្នុងកម្មវិធីហ្នឹងគេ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 ឲ្យមើលហ្មងដំណើរដើមតើងថាថៃបានសមាជិកនៅក្នុងក្រុមហ្នឹងស្លាប់ម្ដងម្នាក់ម្ដងម្នាក់អញ្ចឹងណាចុងក្រោយសល់3នាក់ឯងអឺដល់ពេលហ្នឹងទៅលឺស្រាប់អារុគេថាថតអញថតអញធ្វើលក្ខណៈគេគេគេ show off គេថាអើមានអញហ្នឹងខ្លាំងជារឿងធម្មតាក្មេងខ្លះគ្នាឈាមរឿងគ្នាអត់ជឿរឿងអញ្ចឹង បាទបាទ គេគប់ផាំងចុះពុកគេថតអូគេសើចសប្បាយលូទុះភឹងភឹងហើយអាមួយនោះអឺអាម្នាក់នោះនៅក្រោយគេអានោះគឺគប់ពុកប្រុចប្រុចប្រុចនៅអាមួយទៀតនឹងម្នាក់ទៀតនឹងសង្សនៅនឹងមិត្តភក្តិគេមួយទៀតណាអានោះវាអញងាប់ចោលទៅអស់អញនៅអញអានោះគឺកំពុងកេះកេះកេះពួកអាដៃនឹងនេះម៉ូតូហត់ចាស់អស់ហើយនៅអានោះគេបោះក្រោយគេផាំងបោះផាំងមកឲ្យលឿនមកហើយឆេះម៉ូតូឲ្យលឿនហើយបោះនៅអាមួយគេឆេះម៉ូតូចាំហើយគេទៅអស់ហើយអានោះគេមើលចុះអាមើលវាសទឹកបោះអញសទឹកនេះអាគេបោះផាំងគេលោតផ្លោតលើម៉ូតូទៅក្រោយគេទៅក្រោយគេពុបគេជិះទៅដល់ខ្នល់ធំគេគេរកសួរមិត្តភក្តិគេថាមិនពួកអាចចាំអញចឹងហើយមកមុនចឹងដល់ពេលចឹងណាលីសាគាត់វាអត់សួរទេគេជិះវឹបវ៉ាទៅអាមួយនោះគេវ៉ាមកក្រោយទៅគេថានេះហែងមកប្រហែលអ្នកហ្នឹងហើយយើងស្រីមកពីណាមួយទៀតអានោះអាមួយដែលថាមកក្រោយគេនោះហើយនិយាយស្អីអាហ្នឹងគេអត់ខ្វល់ទេគេជិះងោងទៅមុខទៀតងោងទៅមុខទៀតអាពួកម៉ាក់នោះឃើញស្រីពីក្រោយអូយម្នាក់ពាក់អាវខៀវស្អាតម៉ែអញ្ចឹងអានោះគេចាប់ផ្ដើមអីស្អីចេះឆ្ងល់ណាវាចាប់ផ្ដើមឆ្ងល់ដល់ពេលឆ្ងល់ពុបជិះទៅដល់ពាក់កណ្ដាលផ្លូវគេមានគេគេគេឈប់មកក្រុមគេអាមួយនៅសមាជិកនៅក្នុងក្រុមហ្នឹងក្អួតទៅចុះមកក្អួតវកនឹងក្អួតនឹងកើតអីក្អួតវកក្អួតប្រហែលជា2ថ្ងៃហ្នឹង2ថ្ងៃឬ3ថ្ងៃហ្នឹងក្អួតក្អួតងាប់ដឹង មូលហេតុ អត់ដឹងអត់ដឹងសាងភាពសាងភាពឆ្ងល់ឲ្យមិត្តភ័ក្តិអញ្ចឹងណាដូចលក្ខណៈស្កន់ជន់យកបណ្ដោយ។ បាទតែងាប់ណាគេងាប់មុនគេបងអស់ នៅក្នុងក្រុមហ្នឹង5 6នាក់អាណាទៅដឹងពួកខ្ញុំដឹងតែរឿងយើងអត់បានទៅ focus លើឈ្មោះយើងអត់ចង់និយាយឈ្មោះគេអញ្ចឹងណា និយាយដល់សមាជិកOK កខអញ្ចឹងទៅសមាជិកនៅក្នុងក្រុមហ្នឹងដល់ពេលហ្នឹងទៅងាប់អញ្ចឹងទៅស្អែកឡើងម្នាក់អាឈ្មោះកអញ្ចឹងទៅនៅសមាម្នាក់ដែលថាក្រោយគេហ្នឹងណាក្រោយគេហ្នឹងជីទៅផ្ទះអ៊ំជីទៅផ្ទះអ៊ំណាជីទៅផ្ទះអ៊ំពុបចូលទៅលេងមួយអ៊ំអ៊ំនិយាយចាស់ឯងនិយាយសង្ស័យឯងចូលមកផងហឹមឆ្ងល់អេស្អីគេអញ្ចឹងដល់ពេលអញ្ចឹងអត់គាត់បានចាប់អារម្មណ៍អីទេជីពីផ្ទះអ៊ំទៅផ្ទះបងស្រី សង្ស័យស្អាតមែនហើយយកគ្នាចូលមកក្នុងផងមកមួយសង្សារមែនហើយគេសួរថាសង្សារថាមនុស្សនេះមនុស្សស្រីឃើញជាមនុស្សស្រីពាក់អាវខៀវចងសក់ឡើងលើគួរឲ្យស្រឡាញ់គេនិយាយអញ្ចឹងណាដល់ពេលហ្នឹងគ្នាក្មេងម្នាក់ហ្នឹងក៏មានអារម្មណ៍ថាមិនក៏ ចាប់ផ្ដើមសង្ស័យ ចាប់ផ្ដើមសង្ស័យមិនម្នាក់ម្នាក់សេនិយាយបែបហ្នឹងឲ្យតែឃើញមិនសង្ស័យស្អាតមែនហើយគ្នាអត់ដឹងទៅសង្សារមួយណាអញ្ចឹងណាហើយក៏សមាជិកហ្នឹងក៏ម្នាក់ដែលថាគេថាឃើញស្រីតាមរហូតហ្នឹងណាក៏ទៅរកលោកព្រោះថាមានតែអ្នកនិយាយអញ្ចឹងឃើញមនុស្សស្រីមនុស្សស្រីមនុស្សស្រីពាក់អាវខៀវអញ្ចឹង គ្នា ណា ខ្លាចដែរ គ្នាខ្លាចក៏ទៅរកលោករឿងរំលងបន្តិចការពិតយើងរំលងត្រង់នោះក្មេងពួកហ្នឹងណានៅពេលដែលមកក្អួតមែនណាក្អួតហើយមកមានភ័យ ណា ក៏វិលត្រឡប់ទៅនេះវិញក៏ជំនុំគ្នាថាហេយពួកយើងមើលទៅអត់សូវស្រួលហើយសូវយើងទៅសុំស្មាតកម្មាឡាលាទោសគេវិញហីទៅស្មាតសុំកម្មាគេហៅគេ សុំកម្មាតោ សុំកម្មាទោសគេវិញហីពួកនោះOK តាមិញយើងធ្វើដូចរឿងជ្រោះហើយណា ហ្នឹងហើយ ក៏ទៅវត្តទៅយកធូបឲ្យវិលទៅកន្លែងនឹងវិញហើយទៅអត់ធូបឲ្យទៅពុក16 6តសៃគេ16ដងហ្នឹង16តសៃឲ្យទូថាខ្ញុំសុំណាបើមិញខ្ញុំធ្វើអីដែលមិនល្អអីចឹងណា បាទ ក៏សុំខន្តីអភ័យទោសដល់ពេលនឹងហើយក៏ស្ទាបហើដីហ្នឹងដើម្បីដោតធុកដោតយ៉ាងម៉េចក៏ដោតអត់ចូលដោតយ៉ាងម៉េចក៏ដោតអត់ចូលអាហ្នឹងគេហៅថាស្មាទោសអានេះរឿង គេអត់ទទួល តែគេអត់ទទួលគឺដោតយ៉ាងម៉េចក៏ដោតអត់ចូលដែរដោតអត់ចូលគ្នាមិនដឹងធ្វើម៉េចគេថាសុំទោសឲ្យក៏ហើយអញ្ចឹងណា ណា អានេះជារឿងអានេះយើងរំលងត្រង់នឹងមួយដោតអត់ចូលគ្នាមិនដឹងធ្វើម៉េចក៏យកធុកហ្នឹងទៅដាក់លើនេះបកើងឈើយ៉ែដាក់លើអញ្ចឹងគ្រាន់តែឆេះម៉ូតូពុបធុកធ្លាក់មកទាំងអស់ថាហើយមុននឹងឆេះម៉ូតូហ្នឹងជិះមករៀងមុខបន្តិចមកផ្លូវធំបន្តិចណាក៏ឈប់ចង្អក់ពុបឃើញតាមានតាចាស់មួយនិយាយថានិយាយតាហ្នឹងសោចហ្មងថាមិនហើយពួកឯងហើយខំខ្លាំងទៀតទៅគេអត់ទទួលទេមិនក៏គេអត់ទទួលគឺខឹងខ្លាំងណាស់ហើយពួកក្មេងហ្នឹងអត់ស្ដាប់តាហ្នឹងទេជិះទៅបណ្ដោយអញ្ចឹងណាក៏មិនដឹងតាហ្នឹងជាអ្នកណាអញ្ចឹងណាអញ្ចឹងតែដែលខ្ញុំនិយាយគឺរត់ដីដាក់តោធុកហ្នឹងដោតទៅដោតចូលអានេះជាជំនឿខ្ញុំធ្លាប់ជឿណាបើសិននៅកន្លែងណាដែលគេអត់ពេញចិត្តយើងដោតយ៉ាងម៉េចក៏ដោតអត់ចូលដែរដោតបាក់ធុកក៏មានដែរ អាលុតធុកក៏អាចដែរ ហើយដល់ពេលហ្នឹងដាក់នៅលើដើមឈើគេដាក់ក្មេងគេដាក់ខ្ញុំសុំកម្មាទោសគឺចាប់គ្នាដែរមានអីទៀតតែការពិតគឺគេអត់ទទួល គេអត់ទទួល ក៏គេតាមពេលនោះមកហ្នឹងណារហូតដល់ដល់ពេលដែលទៅរកលោកចឹងពឹបលោកហ្នឹងរឿងក៏ធ្លាយព្រោះថាមិត្តភក្តិនៅក្នុងសមាជិកក្នុងក្រុមហ្នឹងណាខ្លះជិះទៅម៉ូតូឆាបឡានឆាបស្លាប់អត់ដឹងរឿងចឹងណាអ្នកខ្លះថាជិះមក2នាក់ដល់ពេលឡានបុកផាំងម្នាក់ទៀតអត់ឃើញចឹងណាវាសាហ្នឹងក៏បែករឿងធ្លាយម៉ែឪក៏ដឹងថាពួកហៃទៅធ្វើស្អីមករឿងអីចឹងទៅក៏សារភាពប្រាប់ម៉ែអូយខ្ញុំចេះម៉ែហ្នឹងក៏នាំទៅវត្តដើម្បីបួសចឹងណាបួសសងគុណណាបួសទៅគេហ្នឹងណារហូតទៅដល់ទៅសុំនេះបួសហើយក៏នៅគេមិនព្រមទៅថ្ងៃដែលបួសហ្នឹងក៏ថតរូបហ្នឹងក៏ជាប់រូបមនុស្សស្រីហ្នឹងម្នាក់ស្រីហ្នឹងនៅក្រោយហ្នឹងគេកំណត់តែម្នាក់នេះពីណាជាមិត្តរបស់អ្នកណានៅថ្ងៃបួសរបស់ខ្ញុំចឹងណាពួកអត់មានម្នាក់ហ្នឹងអត់មានអ្នកណាស្គាល់ទេហើយជាអ្នកណាចឹងណាក៏សួរញាតិគេអត់មានចឹងក៏ចាប់ផ្ដើមមិនដឹងធ្វើម៉េចព្រោះថាលោកនិយាយថានឹងម្នាក់ដែលក្រោយគេដែលបោះផៅក្រោយគេថាម្នាក់ហ្នឹងនឹងអស់ជីវិតហើយហ្នឹងត្រូវតែស្លាប់ចឹងអញ្ចឹងក៏មិនដឹងធ្វើម៉េចល្ងឹតណាពេលល្ងឹតល្ងងអញ្ចឹងលក្ខណៈយើងអស់ផ្លូវតក៏ទៅគេល្បីគ្រូរាវហ្នឹងដែលថាមុខគាត់សកេងជែកដែលគាត់ថាអាចមើលវិញ្ញាណបាន អូបាទ ចាំបាន បាទស្គាល់ពាក់ខ្មៅស្រីខ្មៅ យើខ្មៅស្រីខ្មៅហ្នឹងគាត់ហ្នឹងឯងអ្នកមកជួយគាត់ឲ្យទៅកម្មាទោគាត់នាំ3នាក់ហ្នឹងទៅហ្មងទៅកន្លែងហ្នឹងហ្មង ហើយចូលអាក្នុងផ្ទះហ្នឹងគ្រាន់ចូលទៅធ្លាក់អភិដានចូលយកមកហ្មង Yeah អូ you ធ្លាប់ watching ហ្នឹងគ្រាន់ចូលទៅក្នុងផ្ទះហ្នឹងហើយផ្ទះហ្នឹងដែលគ្រាន់មើលហ្នឹងគឺមានភាពគួរឲ្យខ្លាចខ្លាំងណាស់ ហ្នឹងហើយគ្រាន់ចូលទៅអ្នកនរគ្នាខ្ញុំធ្លាប់មើលហើយ វាជាបន្ទប់ ហ្នឹងហើយដើរគាត់គ្រូដែលខ្លាំងហ្នឹងមួយហើយក្មេងៗស្ទាវ2 3នាក់ហ្នឹងគ្រាន់តែដើរចូលទៅអាពិដានពីលើបាក់មកចុះមកហ្មង គឺគេអត់ពេញចិត្ត ដូចរៀបចំនិយាយស្មោះស្ម័គ្រដូចរៀបចំអញ្ចឹង ចាំថាអានេះជារឿងពិតព្រោះថាអានេះជារឿងពិតដោយសារឲ្យក្មេង3នាក់ហ្នឹងគឺមិត្តភក្តិគ្នាងាប់ពិតទាំងអស់ហ្មង ហ្នឹងហើយខ្ញុំក៏បានមើលដែរដូចអារូបថតដែលជាប់ហ្នឹងជាប់ ជាប់ពេលដែលពងកោសក់នៅក្នុងវិហារហ្នឹងគឺម្នាក់ស្រីហ្នឹងគឺនៅខ្លោងទ្វារហ្មងហើយទាំងកណ្ដាលថ្ងៃមិនមែនពេលយប់ទៀតជាស្រមោលឃើញច្បាស់ហ្មងមិនមែនជារូបថតដូចយើងមនុស្សទេតែគ្រាន់ជាស្រមោលមើលដឹងថាមនុស្សនៅខ្លោងទ្វារតាំងកណ្ដាលថ្ងៃខ្ញុំបានមើលអូយ អញ្ចឹងបានខ្ញុំអាហ្នឹងគឺចង់ប្រាប់ថាពេលខ្លះរបស់អញ្ចឹងយើងទៅនេះគេអត់បានទេណាគេហៅថាអីគេបើខ្មែរបំពានអូ yeah បំពានគេអត់បានទេតែនឹងមួយ OK អ្នកនរគ្នាសម្រាប់រឿងទី1គាត់និយាយពីអាសតិចទាសឆ្អើសម្រាប់បូជាសពហើយទី2 ក្រាស់សាំង ក្រាស់សាំងហើយទី3មិញគឺផ្ទះដែលគេរកស៊ីផ្លូវភេទជំនាន់មុនគឺខ្សែរឿងទាំង3ហ្នឹងអ្នកនរគ្នាយល់មិនដែរអ្នកនរគ្នាកុំភ្លេចបញ្ចេញមតិយោបល់ខាងក្រោមយើងនឹងព្យាយាមអានហើយរឿងយើងអត់តបញ្ចប់ទេខ្ញុំនិយាយអញ្ចឹងដោយសារចង់ឲ្យអ្នកនរគ្នាមានពេល comment ដែរដោយសាររឿងទី3មិញគួរឲ្យខ្លាចជាងគេបំផុតមកទាំងកណ្ដាលថ្ងៃអ្នកនរគ្នាចូលទៅកណ្ដាលថ្ងៃហើយពេលដែលរឿងទី3ដែលក្មេងៗទៅគប់ហៅហ្នឹងណាសំបីតែបួសក្នុងវិហារក្នុងវត្តក៏កណ្ដាលថ្ងៃដែរប៉ុន្តែនៅថតឃើញទៀតអញ្ចឹងខ្ញុំដឹង គឺគេយក វិញ្ញាណហ្នឹងគឺចងអាឃាតខ្លាំងមែនតើហ្មង ហើយក្មេងពួកនោះគឺជាក្មេងពិតដល់ពេលអា scene នៅក្នុងកម្មវិធីហ្នឹង scene ដែលធ្លាក់ហ្នឹងក្មេងៗភ័យណា ភ័យ ភ័យ ព្រោះទៅទាំងថ្ងៃ ភ័យដែរភ័យព្រោះទៅទាំងថ្ងៃ តែមានខ្ញុំដោយសារមានគ្រូឯងហើយគ្រូក៏នេះដែរណា គ្រូនឹងគាត់នេះគាត់ទប់នៅគាត់ខ្លាំងណាតែគាត់នៅចង់ក្បាក់ដែរ ចាដល់ពេលពួកគេអឹងវិញ្ញាណជារឿងធម្មតាគេថាវិញ្ញាណដែលស្លាប់ដោយការចងអាឃាតចងកំហឹងហ្នឹងវាពិបាកណាពិបាកនឹងនេះណា សំបីតាគ្រូដែលនេះហ្នឹងគាត់ខ្លាំងមែនតើអ្នកនរគ្នាដល់ថ្នាក់អ្នកនរគ្នាឲ្យតែឈ្មោះលេខផ្ទះថ្ងៃខែឆ្នាំកំណើតផ្លាកលេខរថយន្តគាត់ដឹងថាមនុស្សនឹងស្លាប់ឬក៏រស់ទៀត Yeah អូ yeah. ហើយពេលដែលគាត់ឡើងកម្មវិធីអីមួយគឺអត់នេះទេគេអត់ប្រាប់អីទៅទាំងអស់គេអត់មានប្រាប់អីគេប្រាប់តែថ្ងៃខែឆ្នាំកំណើតលេខរថយន្តលេខឡានលេខម៉ូតូអីចឹងទៅឬក៏លេខផ្ទះគេដឹងហ្មងថាមនុស្សហ្នឹងមិនអីមិនចរិតមិនការគិតមិនរស់ឬក៏ស្លាប់ ហើយគឺកម្មវិធីហ្នឹងដូចខ្ញុំនិយាយពេលខ្លះគាត់គ្រាន់តែប្រាប់ថ្ងៃខែឆ្នាំកំណើតអីចឹងណាគាត់ដឹងភ្លាមថាបុគ្គលពេលខ្លះនិយាយគាត់ប្រាប់ថាបុគ្គលហ្នឹងនៅទីនេះនៅទីនេះនៅចិត្តហ្នឹងហើយចង់និយាយអីមកយើគឺគាត់ប្រាប់ទាំងអស់ ប៉ុន្តែគាត់កាន់សិលគេកាន់សិលមួយសិល8សិល10ខ្ញុំអត់ចាំ អាហ្នឹងអញ្ចឹងហើយជាកម្មវិធីមួយដែលគេដែលល្បីនៅប្រទេសគេអញ្ចឹងណា OK ហើយសាច់រឿងទី4មិនដែរមក សាច់រឿងទី4ហ្នឹងជាបុគ្គលិកស្រីជាពេទ្យស្រីហ្នឹងហ្មងទៅ ហ្នឹងហើយ ធ្វើការនៅផ្នែក ICU អាយុគ្រប់25ហ្មង សង្គ្រោះបន្ទាន់ សង្គ្រោះបន្ទាន់ yeah គឺលក្ខណៈថាពីណាបុកអីចឹងមកគឺគាត់អាចចាប់ដើមនេះ វះកាត់ភ្លាមភ្លាម កាត់គាត់ទៅជួយគាត់ជាពេទ្យជួយគេ អូមិន doctor ធំ ទេមិន doctor ធំទេ គេហៅអីកនីថវិកាមិនទេ គឺពិបាកដែរអត់ចេះហៅចាហៅពេទ្យជំនួយការស្រីពេទ្យចឹងមកទៅណា ជំនួយការ doctor doctor ជំនួយការ doctor លក្ខណៈគេដាក់អីដាក់លក្ខណៈ ហុចកបិត ហុចកបិតអើអ្នកខ្លះអើបើកទ្វារលឺលឺលឺគេកំពុងរុញមកអញ្ចឹងអ្នកខ្លះបុកគ្នាដាច់ក្បាលអីចឹងណាដល់ពេលហ្នឹងយើងក៏មិនដឹងថាគាត់ទៅជ្រុលមាត់ជ្រុលអីដាក់គេគេប្រកាន់អាហ្នឹងក៏មិនដឹងឯណា បាទ រឿងហ្នឹងកើតប្រហែលជា5 6ខែទៅមិញចេញគ្រប់ព័ត៌មានរបស់ខាងប្រទេសថៃហ្មងចេញគ្រប់ព័ត៌មានវាជារឿងពិតព្រោះតែខ្ញុំនិយាយនេះវាជារឿងដែលពិតដែលកើតឡើងនៅប្រទេសគាត់យើងមក share ដោយសារតែយើងអត់ចេះភាសាអញ្ចឹងអ្នកខ្លះបងប្អូនខ្លះគាត់ចេះភាសាយើងចែករំលែក បាទ OK ហើយមនុស្សស្រីហ្នឹងអាយុ25ឆ្នាំថាឈ្មោះខចាគាត់មានអារម្មណ៍ថាមួយរយៈហ្នឹងខ្ញុំមានអារម្មណ៍ថាស្អុយ បងអាចតែឈ្មោះបានដោយសារខ្ញុំគិតថាអត់អីទេដោយសារព័ត៌មានគេចោះពេញហ្នឹង អូអញ្ចឹងគាត់ឈ្មោះហ្វឺនគាត់ឈ្មោះហ្វឺនណាគាត់ឈ្មោះហ្វឺនអាយុ25ឆ្នាំគាត់ឈ្មោះហ្វឺនអាយុ25ឆ្នាំគាត់ថ្ងៃមួយហ្នឹងគាត់ស្គាល់លក្ខណៈស្គាល់លោកគ្រូលោកគ្រូហ្នឹងឈ្មោះលោកគ្រូជាបជាអធិការវត្ត នៅគ្រូជាប គាត់ឈ្មោះជាបជាលោកជាលោកជាសក្ខីវត្ត ព្រះចៅអធិការវត្ត ព្រះចៅអធិការវត្តនៅវត្តនៅខាងសកុលសមុទ្រសង្គ្រាមនៅសមុទ្រសង្គ្រាមខេត្តសមុទ្រសង្គ្រាមចិត្តបាងកកនឹងដែរគាត់មានអារម្មណ៍ថាប្រហែលថ្ងៃហ្នឹងគាត់ធំក្លិនស្អុយស្អុយសាកសពជាប់ចំពោះគាត់រហូតមនុស្សស្រីម្នាក់ហ្នឹងណាទៅនិយាយឲ្យលោកស្ដាប់ថាលោកបងអានេះលោកគាត់និយាយឲ្យអ្នកនៅពេលដែលហ្វឺនហ្នឹងស្លាប់ហើយលោកហ្នឹងមកនិយាយ story ហ្នឹងប្រាប់អ្នកកាសែតថាហ្វឺនហ្នឹងចូលមកដល់ពឹបម៉ោង7 8ព្រឹកណាយកអីមកថ្វាយលោកប្រគេនលោកហើយប្រាប់ថាលោកបងលោកតាលួងផហ្នឹងលោកតាហ្នឹងលួងតាលោកឪចឹងលួងផនេះលោកឪខ្ញុំមួយរយៈហ្នឹងមានអារម្មណ៍អត់សប្បាយចិត្តសោះមានអារម្មណ៍ថាស្អុយដូចស្អីងាប់ជាប់ច្រមុះរហូត ស្អុយកម្រងរបៀបកម្រង ស្អុយជាប់ច្រមុះរហូតលោកតាហ្នឹងក៏គាត់ប្រាប់ត្រង់តែព្រោះថាលោកគាត់ដឹងចតាកម្មរបស់មនុស្សម្នាក់ៗតែខុសវិន័យ។ វិន័យសង្ឃបើប្រាប់ត្រង់គឺលោកនឹងអាបត្តិភ្លាម ហ្នឹងហើយ ព្រោះថាមនុស្សម្នាក់ៗនឹងទៅតាមកម្មរបស់គាត់ បាទ អញ្ចឹងណា បាទ ព្រោះលោកដឹងព្រោះចូលទៅពុបលោកសួរហ្វឺនឆ្នាំហ្នឹងអាយុប៉ុន្មានប្រាប់ខែឆ្នាំតិចមើលហ្វឺនក៏ប្រាប់ខែឆ្នាំលោកក៏ដេញថាហ្វឺនបើកឡានបើកអីស្រួលបួនណាកូនណាហ្នឹងលោកហ្នឹងគាត់និយាយ story ហ្នឹងឲ្យអ្នកកាសែតស្ដាប់តែគាត់ប្រាប់ហ្វឺនត្រង់ថាអស់អាយុណាគាត់ប្រាប់ទេតែគាត់និយាយថាហ្វឺនបើកឡានបើកអីប្រយ័ត្នប្រយែងណាកូនណារាសីព្រោះថាហ្វឺននិយាយថាព្រោះទៅហ្វឺនហ្នឹងទៅនិយាយប្រាប់លោកឪថាខ្លួនឯងស្អុយច្រមុះហ្នឹងស្អុយស្អុយរហូតប្រហែលថ្ងៃហ្នឹងស្អុយជាប់ស្អុយដូចខ្មោចងាប់អញ្ចឹងអាហ្នឹង អត់សូវស្នុកក្នុងចិត្ត អត់សូវក្នុងចិត្តអើធំក្លិនស្អុយ អញ្ចឹងបានយកបង្ហាញ យក ចង្ហាន់មកប្រគេនលោក ហ្នឹងហើយព្រោះចៃដន្យអីលោកកូនសិស្សលោកនៅពេលដែលឈឺអីចឹងណាទៅនេះហ្នឹងក៏បានហ្វឺនហ្នឹងឯងជួយលក្ខណៈថាកូនសិស្សចឹងណា ហ្នឹងហើយ កូនសិស្សដូចយើងមានម៉ែគ្រូចឹងយូរ មាន ៗទៅ មានមានខ្សែពេទ្យអីចឹង នៅខ្សែពេទ្យហ្នឹងហើយគាត់ក៏គោរពលោកហ្នឹងណាហើយលោកហ្នឹងក៏ដេញវេលាមើលអាយុអីក៏គេហៅចតាខាតចតាខាតហ្នឹងគឺគ្រូកពុតក្បាល ហ្នឹង អាយុ អស់អាយុហើយ តែគាត់អត់និយាយត្រង់ទេគាត់និយាយថាហ្វឺនណាបើកឡានបើកអីបើកស្រួលបួប្រយ័ត្នប្រយែងមានសតិស្មារតីកូនណាហើយគាត់មិនដឹងធ្វើម៉េចគាត់ក៏ចង់ជួយតែគាត់ជួយផ្លូវវៀងណាតែគាត់អត់ប្រាប់ត្រង់ថាហ្វឺនបើគាត់ប្រាប់ត្រង់គាត់ប្រាប់ថាតែជាវាខុសវិន័យសង្ឃប្រាប់ថាហ្វឺនឯងនេះណាកុំទៅស្មានេះស្មានេះអញ្ចឹងណាតែគាត់អត់ប្រាប់ត្រង់ទេគាត់វៀងថាហ្វឺនកូនឯងត្រូវទៅចេញពីនេះកូនឯងទៅនេះណាទៅទិញសัตว์ទិញត្រីទិញអីប្រឡែងជីវិតគេណាកូនណាតែកូនឯងត្រូវចេញពីវត្តហ្នឹងឲ្យមុនម៉ោង9:30នាទីណាកូនណាហើយអ្នកកាសែតក៏សួរថាថៃលោកតាថៃបានចាំបាច់តែម៉ោង9:30នាទីព្រោះម៉ោង9:30ធ្លាក់លេខ0អញ្ចឹងណា ធ្លាក់លេខ0មិន អា30លេខ0នៅពីក្រោយ ហ្នឹងហើយ អញ្ចឹងគឺលេខហ្នឹងគេឲ្យចេញដំណើរអញ្ចឹងលោកនឹងនិយាយអញ្ចឹងគឺឲ្យតែលេខ30ឡើងហ្នឹងគឺលេខ0អញ្ចឹងណាគាត់និយាយថាលេខ30គុតហ្នឹងណា30គុតហ្នឹងត្រូវចេញមិនខ្មិចកុំឲ្យហួសម៉ោង9:30ហ្នឹងតែនៅពេលដែលគេមើលគាត់មើលកាមេរ៉ាពីវត្តទៅគឺហ្វឺនហ្នឹងចេញពីនេះហ្នឹងគឺម៉ោង9:33នាទី10វិនាទីគ្រាន់តែចេញដល់មុខវត្តពុបឡានបុកផាំងងាប់មុខវត្តហ្នឹងហើយវីដេអូនេះក្នុងហ្នឹងគឺគាត់និយាយថាជារឿងធម្មតាមនុស្សដែលថាដល់ចតាងាប់ហើយគឺក្លិននៃសេចក្តីស្លាប់ហ្នឹងគឺមកហើយក្លិនស្អុយជាប់ហ្នឹងហ្នឹងលោកហ្នឹងគាត់និយាយរឿងហ្នឹងប្រាប់អ្នកកាសែតអញ្ចឹងណាគឺមានរូបទាំងអស់រូបទាំងពីហ្វឺហ្នឹងយកចង្ហាន់យកអីទៅប្រគេនទាំងអស់ហ្នឹងលោកហ្នឹងមកនិយាយអញ្ចឹងណាថាខ្ញុំហ្នឹងក៏ចង់ឲ្យតែហ្វឺនមិនដឹងហ្វឺនធ្វើអីប្រហែលជាជាប់និយាយទូរស័ព្ទនៅក្នុងឡានព្រោះប្រាប់ហ្វឺនថាឲ្យចេញពីវត្តហ្នឹងណាមុនមក9:30 បើចេញផុតអត់បានប៉ុន្មានថ្ងៃទៀតអីចឹងទៅ បើផុតវាអាចតែកែជោគជតាហ្នឹងកែជតាជីវិតរបស់មនុស្សម្នាក់ហ្នឹងវាអាចមិនងាប់ឥឡូវអញ្ចឹងណាវាអាចតែស្អីផ្សេងទៅ គាត់អាចមានឱកាសធ្វើបុណ្យធ្វើអីចឹង ព្រោះថាគាត់ថាឲ្យចេញគាត់ថាឲ្យចេញពីនឹងទៅឲ្យទៅប្រឡែងនេះទិញជីវិតគេមកប្រឡែង ហ្នឹងហើយធ្វើបុណ្យបានបាន តែចៃដន្យអត់ស្មាតទៅគេថាមនុស្សត្រូវងាប់អី គឺអត់គាត់អស់អាយុហើយ អស់អាយុត្រូវអស់អាយុហើយដល់ពេលហ្នឹងគ្រាន់តែចេញគ្រាន់តែគាត់បើកឡានចេញពីមុខវត្តវៀងមកអញ្ចឹងផាំងឲ្យបុកអត់ខ្លាំងមនុស្សគេមើលមិនបន្តិចហ្នឹងហើយធ្វើមិនត្រូវងាប់ គាត់បុកអីឬក៏ឡានបុក គាត់ជីអានៅថៃគេប្រកាន់ឆ្វេង ហ្នឹងហើយ យើងប្រកាន់ស្ដាំអានេះវត្តអញ្ចឹងគាត់ចេញមកគាត់មិនវៀងទៅខាងឆ្វេង ហ្នឹងហើយឆ្លងផ្លូវទៅឆ្វេង ហើយគេហ្នឹងមកខាងឆ្វេងខាងនេះតែស្ដាំនេះតែចៃដន្យដូចឡានគាត់សេទៅរកគេ វេចកោ វេផាំងតែផាំងហ្នឹងមិនផឹងខ្លាំងទេផាំងបន្តិចហ្នឹង ហើយឡានគេខ្លាំងអត់ ឡានគេអត់ខ្លាំងទេឡានបន្តិចបើករ៉ែនៅក្នុងវីដេអូហ្នឹងគឺរ៉ែដល់ថ្នាក់មហាជនទៅអេឡានហ្នឹងមនុស្សจะទៅត្រូវងាប់បាទមនុស្សត្រូវចតាដាច់ចតាវាសនាវាត្រូវអស់គាត់តែធ្លាក់ពីលើម៉ូតូក៏ងាប់បាន តែគាត់ស្លាប់ដោយរបៀបម៉េចរបៀបកញ្ចក់ធ្លាយត្រូវបាក់កឬក៏ម៉េច គាត់តែ airbag ហ្នឹងអត់ធ្វើការចៃដន្យ airbag កន្លែងគាត់ហ្នឹងអត់ធ្វើការទេអាកន្លែងក្នុងឡានវាមាន airbag ហ្នឹងហើយ អត់ធ្វើការ ពងស្បាត់ ហ្នឹងហើយគាត់ទៅកលិតតែមុខឡានបន្តិចហ្នឹងហើយដូចខ្ញុំនិយាយអញ្ចឹងគាត់បើកអញ្ចឹងមកអត់ទាន់ផុតកផែងវត្តទេនៅមុខវត្តហ្នឹង អត់ទាន់ផុតលបងវត្ត អត់ផុតលបងវត្តទេគាត់អញ្ចឹងផាំងវីដេអូដែលគេដាក់ហ្នឹងគឺអញ្ចឹងតែឡានគាត់ដូចសេមករកគេដូចជ្រាមកគេវាមករកគេប៉ះផឹងបន្តិចឈប់ទៅហ្នឹងគាត់ដាច់តែកញ្ចក់បន្តិចហ្នឹង ហើយលោកបងលោកគ្រូចេញមកមើលអីចឹងទៅ អត់គាត់មកមើលហ្នឹងគាត់ចេញព័ត៌មានផ្អើលបណ្ដោយហ្នឹង នេះគាត់ដឹងថាគាត់ ដឹងថាខ្ញុំទឿនហើយតែគាត់អត់ឲ្យប្រាប់ត្រង់ណានឹងទឿនហើយដូចអញ្ចឹងស្តៀងនឹងហេតុការណ៍ដូចលោកចរន្តណាលោកចរន្តហ្នឹងគឺជាលោកវិបស្សនាដែលប្រកែដែរលោកចរន្តហ្នឹងបើសិនណាអ្នកដែលនៅថៃគឺស្គាល់មកលោកចរន្តហ្នឹងគាត់នៅវត្តអម្ភាវ៉ាហ្នឹងលោកហ្នឹងក៏និយាយដែរថាពីអ្នកប្រពន្ធហ្នឹងណាមកធ្វើបុណ្យនៅវត្តតែឆ្លោះគ្នារហូតគឺឲ្យលោកហ្នឹងគាត់មើលឃើញតែពីអ្នកប្រពន្ធចេញទៅគឺត្រូវតែងាប់ ពីអ្នកប្រពន្ធឆ្លោះគ្នារហូតសូម្បីមកធ្វើបន់មួយលោកគឺឆ្លោះគ្នាដែរមិនឆ្លោះរឿងអីតែលោកនឹងគឺចង់ជួយតែបើឲ្យប្រាប់ត្រង់គឺខុសវិន័យលោកអាបត្តិ ដាច់អាបត្តិបាទ បរាជិកចឹងហ៎ បាទដាច់អាបត្តិ ដាច់អាបត្តិហ្នឹងហ្មងដល់ពេលចឹងលោកនឹងក៏មិនដឹងធ្វើម៉េចប្រាប់ពីអ្នកប្រពន្ធអានឹងជារឿង story ដែលពិត គាត់ដែរលោកបកលោកគ្រូ មិនលោកគ្រូដែរជាលោកគ្រូមួយទៀតតែបកកែហ្នឹងលក្ខណៈវាស្តៀងនឹងរឿងអញ្ចឹងគឺលោកដែលបកកែហ្មងគឺអត់ប្រាប់យើងត្រង់តែពងវៀងបើយើងមានសតិស្មារតីពិតជាប្រកាសជាចាប់តែលោកបងហ្នឹងប្រកាសជានិយាយអីមួយយ៉ាងអញ្ចឹងប្រកាសជាប្រស្នាបាទជាគេប្រាប់ជាប្រស្នាពីច្រើនលោកដែលបកកែគឺគាត់អត់និយាយត្រង់ទេតែនិយាយត្រង់គឺអាបត្តិគាត់ដឹងថាអូពីរអ្នកនេះមកធ្វើបន់ហើយចេញទៅវិញគឺត្រូវតែស្លាប់ទាំងពីរអ្នកគាត់ក៏ប្រើឧបាយកថាញោមអើយកុំអាទៅអីហត់អញ្ចឹងថ្វាយនេះអាត្មាហើយនេះឆាន់អើនេះបាយហូបបាយនឹងគាត់សិនទៅគាត់ពជាពេលលក្ខណៈឧទាហរណ៍ម៉ោងទៅនេះអ្នកឯងត្រូវងាប់យមរាជចាំយើតែលក្ខណៈថាពេលខ្លះយើងចង់ជួយប្រុសសត្វលោកអញ្ចឹងណាតែចតាកម្មដូចហ្វឺនអញ្ចឹងណាលោកបងប្រាប់ថាហ្វឺនចេញទៅប្រញាប់ចេញទៅកូនតាកុំឲ្យហួសម៉ោង 9:30 ណាកូនណាបើនិយាយចឹងហើយបើកឡានបើកអីប្រយ័ត្នមានសតិស្មារតីណាកូនណាចឹងណាតែហ្វឺនអាចតែមិនអេចិត្តណាតែអេមិនក៏លោកបងនិយាយចឹងណាគាត់ហ្នឹងលោកបងថាមកគាត់ពងស្មុកស្មាញហ្នឹងគាត់អត់បានគាត់អត់ចាប់អារម្មណ៍ត្រង់ហ្នឹងចឹងណាហើយដល់ពេលគេមើលកាមេរ៉ាគាត់ចេញទៅមក 9:33 នាទីវាហួសលើសឡើង3នាទីលើសហើយហ្នឹងមិនដឹងគាត់និយាយធ្វើអីនៅក្នុងឡានប្រហែលជាជាប់និយាយទូរស័ព្ទឬមិនអញ្ចឹងណាគាត់អត់គិតថាលោកបងថាឲ្យទៅឲ្យចេញឲ្យមុនណាបើចេញមុនគាត់អាចจะមិនដល់ថ្នាក់ហ្នឹងអញ្ចឹងណាតែឥឡូវយើងបកមកប្តីប្រពន្ធហ្នឹងមិនប្តីប្រពន្ធហ្នឹងគឺឆ្លោះគ្នាលក្ខណៈថាលោកបងលោកឪហ្នឹងថាកុំអាព្រោះលោកឪហ្នឹងមើលហើយមើលថាពីអ្នកប្តីប្រពន្ធហ្នឹងចេញទៅគឺអស់អាយុត្រូវស្លាប់តែគាត់អត់ដឹងធ្វើម៉េចគាត់ក៏ប្រើឧបាយកលឧបាយថានៅនឹងសិនទៅមកពីខេត្តហត់ចឹងផងមកអាត្មាអញ្ចឹងដែលឡាកូនសិស្សហ្នឹងហើយកូនសិស្សគ្រូអញ្ចឹងណាតែដល់តែកូនសិស្សគាត់ជាស្លាប់តែចតាកម្មរបស់មនុស្សម្នាក់គេមានច្បាប់គេច្បាប់នរកច្បាប់ទេវតាច្បាប់អីគឺខុសគ្នាអាហ្នឹងគឺច្បាប់ឧទាហរណ៍គេហៅថាស្អីគេបើខ្ញុំលោកថៃគាត់និយាយថាឧទាហរណ៍កន្លែងហ្នឹងគេស្លាប់គ្នាអាកន្លែងនេះគេសួរថានៅថៃនេះគឺប្រពន្ធប្តីប្រពន្ធហ្នឹងចាក់គ្នាងាប់ហើយចាក់នៅក្រុមកន្លែងស្មាទូកន្លែងដែលគេគ្រប់ស័ក្តិសិទ្ធកន្លែងប្រម៉ែហ្មងកន្លែងអូយធំណាស់ព្រឺសបល់ធំមែនតើតែអាប្រុងហ្នឹងដូចបែកឆ្នាំគ្រាន់ឃើញប្រពន្ធវាចាក់សម្លាប់ងាប់នៅនឹងហ្មងណាមហាជនខ្លះក៏គេថាងាប់ហើយងាប់នៅចិត្តដើមពោប្រម៉ែទៀតហើយប្រម៉ែស័ក្តិសិទ្ធប៉ុណ្ណឹងមិនក៏មិនជួយអញ្ចឹងណាតែការពិតដូចខ្ញុំនិយាយអញ្ចឹងមនុស្សម្នាក់មានកម្មជារបស់ខ្លួនឯងបើប្រម៉ែលោកដៃជួយស្មើនឹងប្រម៉ែហ្នឹងបំពេញសិទ្ធប្រម៉ែហ្នឹងមានសិទ្ធមើលនឹងយើងថាយើងត្រូវស្លាប់មកគាត់អត់នេះហ่ะយល់ទេដូចអ្នកខ្លះចឹងចោលខ្លះទៅលួចនេះលួចនេះលួចនោះវត្តបកាយមិនក៏ចោលលួចបានតើពេលខ្លះវត្ថុស័ក្តិសិទ្ធិនៅនឹងមែនតែវត្ថុស័ក្តិសិទ្ធិនឹងអត់នេះទេឲ្យកម្មពីអ្នកដាក់នេះខ្លួនឯងអ្នកណាសាងអីគឺយកនោះយកតែបើសិនវត្ថុស័ក្តិសិទ្ធិនឹងហ៊ាននេះគឺគេហៅថាខុសវិន័យខុសវិន័យពិភពលោកហ្នឹងហើយឋានលើឋានកណ្ដាលអញ្ចឹងមកថាស្មាទូដែលឃើញវិញ្ញាណខ្មោចចូលគ្រូមិននិយាយថាឋាននរកឋានអីមិនហ៊ាននិយាយណាគឺគេហាមទាំងអស់ខុសអញ្ចឹងណាឋានសួគ៌ឋានអីមិនគេអត់មានអ្នកណាដឹងទេគឺគេអត់ឲ្យនិយាយសុបបីតែលោកបកាយគាត់ដឹងគាត់មើលទាំងអស់តែគាត់មិនមកនិយាយប្រាប់ព្រោះវាខុសវិន័យសង្ឃឥឡូវយើងត្រឡប់មកពីអ្នកហ្នឹងអាហ្នឹងយើងប្រាប់ធួខ្លះថាថៃកន្លែងហ្នឹងគេល្បីថាវត្ថុស័ក្តិសិទ្ធិអីខ្មោចខ្លះមិនក៏ម្លងម្នាក់ហ្នឹងអីចឹងហ្នឹងណាដោយសារពេលខ្លះគេអត់មានកម្មវិរិយនឹងគ្នាទោះគេដេកនៅនឹងបកាច់នៅនឹងក៏គេអត់ធ្វើអីយើងដែរបាទព្រោះយើងអត់ជាប់វេនកម្មនឹងគ្នាហើយដល់ពេលហ្នឹងទៅក៏ពីអ្នកនឹងអត់ស្ដាប់ដែរពីអ្នកអវិលពីអ្នកប្រពន្ធហ្នឹងពីអ្នកប្រពន្ធហ្នឹងអត់ស្ដាប់ទេដល់ពេលអត់ស្ដាប់ក៏នឹងឯងជិះចេញពីលោកអត់ទេលោកបងខ្ញុំប្រញាប់ទៀតអូលោកអីខ្ញុំប្រញាប់ទៀតគឺកំពុងក្តៅក្រហាយទាំងប្រពន្ធនឹងជួបគ្នាអីណាប្រច័នគុំដឹងហើយដល់ពេលហ្នឹងទៅជិះឡានអញ្ចឹងដូចបកែកគ្នាលើឡានអញ្ចឹងហែងចេះហែងចុះមិនប្រុកប្តីនោះក៏កាច់ឡានហ្នឹងចូលកុងតឺន័រងាប់ទៅចូលក៏ជួបគ្នាបើកបដាហងឯងចេះមកពីហែងចេះអញ្ចឹងអាបើប្រកាន់អញ្ចឹងងាប់ទាំងអស់គ្នាហ្មងអញ្ចឹងទៅចូលឡានចូលកុងតឺន័រហ្នឹងងាប់ទាំងពីរទៅនេះជា story ដែលលោកឪចារ៉ាន់គាត់ឈ្មោះចារ៉ាន់ធិធម្មោនៅវត្តអម្ភវ័នហ្នឹងណាគាត់យកមកថ្នាក់សភៅធម៌គាត់អញ្ចឹងណាអាហ្នឹងគឺជាដូចខ្ញុំនិយាយថាពេលខ្លះយើងមិនអាចនេះបានទេអ្នកខ្លះអូយកន្លែងហ្នឹងវត្ថុស័ក្តិសិទ្ធិមិនក៏វត្ថុស័ក្តិសិទ្ធិគេមិនជួយយើងម្នាក់ទៅតាមកម្មពីរបស់យើងអត់មានអ្នកណាជួយយើងបានទេយើងជាអ្នកដំណើរជីវិតរបស់យើងសូម្បីចោលតែកន្លែងថាអីវត្តនេះបកាយណាមិនក៏ចោលទៅលួចទៅអីមិនក៏មិនឃើញលើងចោលលើងអីហ្នឹងហើយព្រោះថាវត្ថុស័ក្តិសិទ្ធិគេអត់ធ្វើទេគេប្រឡែងឲ្យវេនកម្មអ្នកដាក់នេះ មិនថ្ងៃនេះក៏ថ្ងៃស្អែកព្រោះថាវាជាតនិចនីលកាព្រោះថាសាសនាពុទ្ធយើងជាមូល បាទមូល គេហៅស្អីគេរង្វង់នេះ កងកម្ម កងកម្មជារង្វង់ស្អីគេ វត្តសង្សារវាលវត្តសង្សារ ហ្នឹងហើយគេការពិតវាជាអាឡគៀនណាឡគៀនដែលគេអាតេកោហ៎ ហ្នឹងហើយ អានេះអាតេកោហ្នឹងគឺជារូបអាតេកោហ្នឹង វាលវត្ត គឺលក្ខណៈជាវាវត្តគឺដូចតនិចនីលកាអញ្ចឹង គេដាក់តាមលបងវត្ត គឺមានអត្ថន័យថាអ្នកឯងធ្វើអីវាត្រូវតែវើដូចខ្ញុំផ្ទះយើងថ្ងៃហ្នឹងផ្ទះយើងតែពេលវេលាដើរទៅដូចតនិចវាត្រូវតែមកវិញអ្នកឯងត្រូវផ្ទះខ្ញុំមិនថ្ងៃមុខក៏ជាតិមុខ បាទបាទ អញ្ចឹងវាជារឿងអញ្ចឹងអ្នកឯងនិយាយអាក្រក់ពីគេវាដូចវិលមកវិញគេក៏ត្រូវនិយាយអាក្រក់មកអ្នកឯងអញ្ចឹងក៏ឆំមិនក៏អញជួបចិត្តទៅជួបតែមនុស្សនិយាយអាក្រក់ធម្មតាសង្កេតមកខ្លួនឯងចុះចិត្តនិយាយដើមគេអត់ជារឿងណាយ៉ាងណាមិញក៏ដូចគ្នាវាជាកញ្ចក់ឆ្លុះវាជាកញ្ចក់ឆ្លុះអ្នកឯងឲ្យសេចក្តីល្អទៅគេសេចក្តីល្អវាឡងមកវិញឲ្យសេចក្តីអាក្រក់ទៅគេវាឡងមកវិញហ្នឹងអាហ្នឹងជាសាសនាព្រះពុទ្ធណា បាទបាទ អ្នកខ្លះអូយទៅសាពះព្រះពុទ្ធអញ្ចឹងទៅសាពះអូយសូមឲ្យខ្ញុំមានសេចក្តីសុខភាគច្រើនខ្ញុំជឿថា 95% នៅពេលដែលធ្វើបុណ្យអ្វីដែលអាទិហ្មងធ្វើបុណ្យពុបសូមឲ្យកូនចៅជួបតែរឿងល្អសូមឲ្យកូនចៅរកស៊ីមានបាននឹងសឹងតែ 95% អត់មានអាទិដ្ឋានអីផ្សេងទេតែចំពោះខ្ញុំគិតថាលោកថៃគាត់និយាយថាជីវិតរបស់យើងរីកចម្រើនដោយសារតែយើងមានបុណ្យមនុស្សដែលអាក្រក់មិនអាចរីកចម្រើនបានចាំរីកចម្រើនផ្លែកាលាយទេតែហេតុអ្វីមនុស្សខ្លះបាត់ដៃទៅទេថាហេតុអ្វីធ្វើអ្វីក៏មើលទៅល្អធ្វើអ្វីក៏គឺមានដូចមានអ្នកជួយអញ្ចឹងដោយសារអីពេលដែលធ្វើបុណ្យណាអ្វីដែលថាចង់បានបុណ្យច្រើនហ្មងគឺអាទិអីហ្នឹងអត់ពេលដែលធ្វើបុណ្យពុបកុំអាទិដើម្បីខ្លួនឯងអ្នកដែលធ្វើបុណ្យអាទិគឺធ្វើដោយភាពលោភធ្វើ20រៀលចង់បាន1លានឲ្យខ្ញុំរកស៊ីមានបានខុសមួយខ្ញុំសុំរហូតតែនៅពេលដែលយើងធ្វើបុណ្យណាម្ចាស់វេនម្ចាស់កម្មនៅជុំវិញយើងទាំងអស់តែយើងមើលអត់ឃើញព្រោះពីមុនខ្ញុំមិនដឹងថាខ្ញុំទៅឆក់ប្លន់ពីណាធ្វើអីជាតិមុនកើតមកជាកញ្ញាជុភ័យនេះអញ្ចឹងម្ចាស់វេនម្ចាស់កម្មដែលគេមិនទាន់កើតហ្នឹងគឺគេមកតាមនៅពេលដែលយើងធ្វើអីមួយគេបិទបាំងឧទាហរណ៍ខ្ញុំត្រូវការការងារអញ្ចឹងបើខ្ញុំមានកម្មក្រាស់គេបិទភ្លាមអត់សុកសុកជុភ័យបង cancel ចាបងអត់យកទេឃើញទេម្ចាស់តែបើសិនជាយើងល្អសុកសុកនេះការងារនេះអូយល្បីមែនឥឡូវពោពេញដោយភាពក្រអូបទៅណាអូយអីដល់ភាពក្រអូបធ្វើឲ្យយើងបនហ្នឹងដល់ពេលដែលយើងធ្វើបនពុបអាទិឲ្យម្ចាស់វេនម្ចាស់កម្មគឺចាប់គឺយើងគឺគ្រាន់តែបនហ្នឹងពុបសូមឲ្យខ្ញុំធ្វើអំពើល្អហ្នឹងឲ្យដល់ម្ចាស់វេនម្ចាស់កម្មខ្ញុំធ្លាប់ជពាក់ពីណាខ្លះសុំមកយកឲ្យអស់អូយព្រឺសបល់ពេលហ្នឹងម្ចាស់វេនម្ចាស់កម្មដែលជាវិញ្ញាណយើងហ្នឹងគេពេញចិត្តប្រៀបដូចយើងជពាក់លុយគេអញ្ចឹងណាហើយយើងសងគេធ្វើពុបអីអានេះអត់សងអញសោះទៅឯណាបនឯណាសុំឲ្យខ្ញុំគេហត់តខឹងឡើងហើយធ្វើអីក៏អញបាំងហើយមានសង្សារអញឲ្យសង្សារឆ្លោះគ្នាហើយមានកូនអញឲ្យកូនហើយនេះអញព្រោះហើយពីមុនហើយធ្វើបាបអញខ្លាំងហើយហើយមានលុយអត់សងអញការធ្វើបុណ្យដូចការមានលុយអញ្ចឹងហ្នឹងហើយអញ្ចឹងបានថាពេលដែលយើងធ្វើបុណ្យណាអាទិទៅម្យ៉ាងទេសុំឲ្យដល់ម្ចាស់វេនម្ចាស់កម្មបើខ្ញុំធ្លាប់ជពាក់កម្មអ្នកឯងសុំឲ្យយកទៅអស់ធ្វើអញ្ចឹងរឿយរឿយខ្ញុំជឿធ្វើតែ5 6ខែជីវិតល្អល្អព្រោះថាខ្ញុំគិតថាខ្ញុំធ្លាប់ភ្លក់វាព្រោះថាមហាជនដែលតាមដានខ្ញុំគឺខ្ញុំគិតថាជីវិតខ្ញុំ better ពីជាងពីមុនមែនដោយសារ better វា special មែនតើដោយសារបងជាពលករនៅប្រទេសថៃឯងបងណាបងឯងឃើញជីវិតខ្ញុំចាប់អ្នកដែលថាតាមដានចាប់ដើមមកទីមកស្រីប្រុសម៉ែដោយម៉ែឪដោយឪជីវិតខ្ញុំនៅស្រុកខ្មែរនេះនៅផ្ទះជួលសឹងគ្រប់កន្លែងនៅក្នុងប្រទេសកម្ពុជានៅក្នុងពេជ្របាទរើពីផ្ទះនេះទៅផ្ទះនោះធ្វើឈួតធ្វើឡប់តម្រាំមាន product ធំឬក៏ប៉ុស្តិ៍ធំហើយខ្ញុំទៅគេដែរខ្ញុំបានទៅច្រើននេះខ្ញុំគិតថាបើសិនជាខ្ញុំជាមនុស្សដែលអាក្រក់ជូរជាតិខ្ញុំជឿថាខ្ញុំអត់បានទៅច្រើនចំណុចដូចជាក្រុមហ៊ុន Smart ហ្នឹងហើយគឺ product ធំឱកាសខ្ញុំហើយចំពោះខ្ញុំជាមនុស្សអារៀងមាត់រៀងខ្ញុំរៀងរៀលតិចហើយតែខ្ញុំជាមនុស្សដែលចិត្តទន់ហើយខ្ញុំចូលចិត្តធានាខ្ញុំចូលចិត្តមើលលោកគាត់ទេសចឹងណាពេលខ្លះយើងមិនអាចកាត់សេចក្តីមនុស្សតែសបកក្រៅបានទេមនុស្សដែលយើងគិតថាកន្លែងដែលគួរឲ្យខ្លាចបំផុតអាចទៅជាកន្លែងដែលសុវត្ថិភាពបំផុតក៏ថាបានកន្លែងដែលស្អាតបំផុតផ្ទុកទៅដោយភាពគួរឲ្យខ្លាចក៏មានអញ្ចឹងកុំអាលើលោកនេះគ្មានភាពថាពិតប្រាកដនៅលើលោកហ្នឹងឯងមានតែមួយយ៉ាងដែលពិតប្រាកដហ្មងដែលมันអាចកែប្រែបានអាក្រក់ឲ្យល្អគឺសេចក្តីស្លាប់អ្នកឯងចង់កែប្រែអីលើលោកហ្នឹងកែប្រែទាំងអស់សួរថាអ្នកណាខ្លះដែលអាចកែប្រែសេចក្តីស្លាប់បានមិនមានហើយខ្ញុំយល់ព្រោះថាខ្ញុំនៅក្នុងខ្ញុំជាម្នាក់ដែលជាពុទ្ធសាសនិកខ្ញុំយល់នៃព្រះពុទ្ធជាម្ចាស់គាត់ត្រាស់ខ្ញុំយល់ពាក្យថាខ្លួនទីពឹងខ្លួនអត្តហេអត្តនោណាថោអ្នកខ្លះស្អីគេខ្លួនទីពឹងខ្លួនគឺយើងនៅពេលដែលយើងគិតល្អឬធ្វើល្អមួយអ្នកដទៃមិនចាំបាច់ឲ្យមនុស្សគ្រប់គ្នាដឹងថាអូយថ្ងៃល្អណាស់គ្រាន់តែប្រាប់ចិត្តខ្លួនឯងថាខ្ញុំល្អហើយអ្នកដែលដឹងឮទេវតាមេឃដីឬវត្ថុស័ក្តិសិទ្ធិទាំងអស់ហ្នឹងណា នៅពេលដែលឧទាហរណ៍ដូចខ្ញុំណាអ្នកខ្លះខ្ញុំទៅ live កា live ខ្ញុំ live រឿងខ្មោចទៅកន្លែងគេធូរខ្មោចខ្លាចខ្មោចកាចអីណាខ្ញុំទៅខ្ញុំតែងភាពវិញ្ញាណចិត្តថាខ្ញុំមកព្រោះខ្ញុំមកធ្វើបុណ្យខ្ញុំមកបើកបុណ្យអីគេចឹងខ្ញុំអធិដ្ឋានថាសូមឲ្យបុណ្យដែលខ្ញុំធ្វើពីជាតិមុនសូមឲ្យដល់ទាំងអស់វិញ្ញាណដែលនៅជុំវិញខ្លួនខ្ញុំគ្រប់ពេលដែលខ្ញុំទៅណាអត់មានឃើញវិញ្ញាណអីតាមខ្ញុំតដល់ពេលខ្ញុំផ្ទុះល្បីខ្លាំងតាក់ទងនឹងមនុស្សស្លាប់ទៀតរឿងបងតាំងម៉ូហ្នឹង ហ្នឹងហើយហ្នឹងហើយហ្នឹងហើយ គឺពីមុនរបស់តិចមកគឺខ្ញុំដើរទៅកន្លែងគេថាអូខ្មោចពីរអ្នកចិនណោះគេថាខ្មោចកាចាកុំទៅខ្ញុំទៅដល់ពឹបលោកថៃក៏និយាយថាចេះមនុស្សម្នាក់ម្នាក់មានបុណ្យតែដោយសារយើងអត់ចេះបើកបុណ្យរបស់យើងឧទាហរណ៍បងឯងអញ្ចឹងគិតសុកសុកឃើញខ្ញុំអាណិតខ្ញុំបងឯងបានបុណ្យតែបងឯងអត់ដឹងអញអាណិតម្នាក់ហ្នឹងបងឯងចង់យំអាហ្នឹងកើតជាបុណ្យភ្លាមហើយដល់ពេលហ្នឹងបងឯងអត់ទឹះទេឬបងឯងឲ្យអ្វីអ្នកណាបន្តិចអញ្ចឹងអញឲ្យឯង5000អញអាណិតឯង5000ខ្មែរហ្នឹងចិត្តអាណិតហ្នឹងវាមានកម្លាំងមួយយ៉ាងជះពីខ្លួនយើងតែយើងអត់ដឹងថាវាជាបុណ្យ ការដែលគិតល្អជាបុណ្យភ្លាមមិនបាច់ថាតតែប្រគេនលោកបានបុណ្យនេះបុណ្យនឹងគឺគ្រាន់តែអ្នកឯងគិតល្អគឺបុណ្យគេហៅថាកសលចិត្តមួយអកសលមួយគិតរឿងកសលពាក្យតែកសលហ្នឹងឃើញគេសប្បាយចិត្តចឹងឃើញគេធ្វើបុណ្យអញមានអារម្មណ៍ល្អមកហ្នឹងអញសរសើរកូនហ្នឹងគ្រាន់តែភាពរំភើបហ្នឹងវាចេញ ពីខាងក្នុង វាខាងក៏វាមានពលឺចេះពីយើងមិនដឹងទេតតែវិញ្ញាណទាំងអស់មិនដឹងតែយើងហ្នឹងអត់ដែលអាទិសទេបុណ្យវាហោះទៅនៅលើទាំងអស់នៅពេលដែលខ្ញុំទៅកន្លែងខ្មោចច្រើនអញ្ចឹងកន្លែងគេថាអូខ្មោចខ្លាំងណាស់ខ្ញុំទៅដល់ខ្ញុំបិទដៃបណ្ណាំខ្ញុំនិយាយហ្មងដល់អំណាចព្រះពុទ្ធដល់អំណាចព្រះធម៌ដល់អំណាចព្រះសង្ឃខ្ញុំញងមុតលីម៉ាខ្ញុំសូមបើកបុណ្យដែលខ្ញុំសំពីជាតិមុនមុនមករហូតដល់បច្ចុប្បន្នជាតិហ្នឹងខ្ញុំសូមបើកបុណ្យហ្នឹងឲ្យបុណ្យរបស់ខ្ញុំហ្នឹងទៅដល់វិញ្ញាណទាំងអស់ដែលនៅជុំវិញខ្ញុំហ្នឹងទៅបែរមកហ្នឹងក៏ខ្ញុំនិយាយហើយគ្រប់ពេលបងហើយជីវិតខ្ញុំគិតថាខ្ញុំ better រឿងដែលវា special វាកើតឡើងគឺខ្ញុំភ្លក់ហើយបើខ្ញុំយកមកនិយាយប្រាប់តដោយសាសនាព្រះពុទ្ធចឹងមិនបាច់ជឿទេគាត់ថាល្អធ្វើល្អបើជឿដោយសារតែគាត់ជាព្រះពុទ្ធដោយសារតែគាត់ជាអ្នកធំមកជឿគាត់ទេតែបរិបត្តិខ្លួនឯងដឹងខ្លួនឯងប្រៀបដូចមនុស្សអ្នកឯងស៊ីអ្នកឯងឆ្អែត ហ្នឹងហើយហើយដឹងថារសជាតិប្រៃទៅវិញជូរហឹលគឺនៅในមាត់ឯង អញ្ចឹងដូចខ្ញុំនិយាយគឺជីវិតបើខ្ញុំគិតអញ្ចឹងការគិតហ្នឹងដោយតែខ្ញុំបន់ហ្នឹងដោយទៅកន្លែងខ្មោចណាអញ្ចឹងខ្ញុំនិយាយហ្នឹងថាសូមឲ្យបន់ហ្នឹងដល់វត្ថុស័ក្តិសិទ្ធិឬក៏ខ្ញុំបើកបុណ្យរបស់ខ្ញុំនឹងដល់អំណាចពុទ្ធពធសូមបើកបុណ្យដែលខ្ញុំព្រោះថាយើងសំបុណ្យទៅជាតិណាណាមកយើងអត់ដឹងតែយើងអត់ចេះបើកដល់ពេលខ្ញុំបើកទៅដល់តាណាតានេះខ្ញុំអត់ដែរជួបរឿងដែលមិនល្អដល់កន្លែងថាអូខ្មោចខ្លាចខ្មោចខ្ញុំអត់ដែរឃើញទេខ្ញុំបើកឡានទៅផ្ទះអីសុវត្ថិភាពហើយជីវិតខ្ញុំក៏ better រហូតដល់រាល់ថ្ងៃហ្នឹងរឿង special ជាច្រើនដែលខ្ញុំមិនអាចប្រាប់បានវាកើតឡើងចំពោះខ្ញុំអញ្ចឹងណាបង បាទ អញ្ចឹងក៏អានេះគឺជាការចែករំលែកនៅដូចជា attitude របស់ខ្ញុំក៏ជា story ខ្ញុំទៅមហាជន OK អ្នកនរគ្នាដែលកំពុងតែតាមដានទស្សនាកម្មវិធីតុកភ្លឺ background ងឹតនេះគឺជារឿងទាំងប្រហែល4 5រឿងដែរយើងចែករឿងច្រើនណាស់ហើយមានខ្លីៗច្រើនដែរ។